ស្ដីអ្នកគ្នាខ្ញុំស៊ីអេនីមេខ្ញុំលើកយកសាច់រឿងមួយមកសម្រាប់ជជែកអ្នកនរគ្នាដែលរឿងខ្ញុំយកមកសម្ដែងនៅថ្ងៃនេះគឺមានចំណងជើងថា Call of the Night ខ្ញុំហើយក៏មកខាត់ពីយូរយើងចូលសាច់រឿងយើងទាំងអស់គ្នាប្រាសាច់រឿងយើងបងយើងឃើញជាមួយនារីម្នាក់គាត់កំពុងតែឆោតលើកំពូលអគារពេលនោះមិនតន់នឹងអីទេយ៉ាប្លង់ស្អាតនារីម្នាក់នេះហើយគឺមានសក់បាក់កឈោកសត្វទៅពេលនោះនាងក៏លោតចុះទៅក្រោមនៅទីក្រុងមួយនៅពេលនាត្រីនៅទីនោះមានទេសភាពបែបពណ៌ភីងភីងហើយលេខវត្តមានមួយនឹងបរិមម្នាក់គាត់កំពុងតែលួចចេញពីផ្ទះមិនឲ្យគេដឹងនោះទេគាត់បាននិយាយថានេះជាលើកទី1ហើយដែលគាត់ចេញមកពីផ្ទះនៅពេលយប់បែបនេះហើយតើប្រុសរបស់យើងមានឈ្មោះថាយ៉ាម៉ូគាត់បាននិយាយថាថ្ងៃស្អែកនេះជាថ្ងៃដែលគាត់ចូលរៀននៅសាលាវិទ្យាល័យចង់ឲ្យគាត់មានអារម្មណ៍សប្បាយខ្លាំងណាស់នៅពេលនាត្រីពេលនោះគាត់ក៏បានគិតឃើញរឿងមួយនៅពេលដែលគាត់ចូលក្នុងសាលាស្រាប់តែមានសម្បត្តិមួយបានផ្ញើមកគាត់ហើយពេលនោះគាត់ក៏បានមកតាមការណាត់មិនដឹងនិយាយអីនោះទេគាត់ក៏បានបដិសេធហើយនាងក៏ខឹងក៏បានរត់ចេញទៅប្រហែលម៉ោងក្រោយមកសើមាននារី2នាក់នាងបាននិយាយថាហេតុអ្វីបានយាយបដិសេធនាងយ៉ាម៉ូមិនមានពាក្យនិយាយក្រៅពីសុំទោសគិតដល់រឿងនេះហើយតួឯងប្រុសយើងគេមិនលក់នោះទេនៅពេលគាត់ដើរតាមផ្លូវស្រាប់តែមានខមមិនច្រើនខ្លាំងណាស់បាននិយាយថាស្រាធ្វើឲ្យគេលក់តួឯងប្រុសយើងគិតថាវាចម្លែកខ្លាំងណាស់ដើរសងនេះហើយគឺជាទូភេសជ្ជៈនិងស្រាគាត់ចង់ញ៉ាំស្រាដើម្បីឲ្យគាត់គេងលក់មិនដឹងថៃនោះទេដៃនេះវារៀនចុចតែញពេលនោះឮសំឡេងនរណាម្នាក់និយាយតួឯងយើងងាកទៅស្រាប់តែបាក់គាត់ភ័យខ្លាំងណាស់គាត់ក៏បានរត់ចេញទៅនារីម្នាក់នោះក៏បានចាប់គាត់នាងបាននិយាយថាតើគាត់ខ្លាចនាងប្តឹងប៉ូលីសមែនទេទោះឲ្យប្រុសយើងមិនមាត់នោះទេហើយនាងក៏បានបើកមុខឲ្យមើលហើយបានសួរគាត់ថាគាត់គេងមកលក់មែនទេមិនអីទេចាំនាងធ្វើឲ្យគេងលក់នៅពេលពួកគេដើរមកដល់កន្លែងមួយនាងបានសួរថាតើគាត់ស្រវឹងមែនទេពួកគេបានឆ្លើយទាំងអស់គ្នាថានឹងហើយនាងក៏បានសុំ high five ពួកគេមួយហើយពួកគេក៏បានបន្តដំណើរទៅមុខទៀតហើយគាត់ក៏បានសួរទៅនាងថាតើនាងស្គាល់ពួកគេដែរឬទេហើយនាងក៏បានឆ្លើយមកវិញថាអត់ស្គាល់នោះទេនេះជាការលេងសើចរបស់នាងនោះទេឲ្យប្រុសរបស់យើងឬដូច្នេះសត្វតែរត់ទៅក្រោយវិញហេវសុំ high five មួយណងហើយនៅពេលនោះឯនេះមាននោះបាននិយាយថាតើគាត់ចង់ទៅផ្ទះនាងដែរឬទេនាងនឹងធ្វើឲ្យគាត់គេងលក់ហើយយ៉ាមកក៏ឆ្លើយថាអូខេពួកគេបានដើរតាមផ្លូវនិយាយគ្នាបណ្ដាប៉ុន្មាននាទីហើយក៏បានមកដល់ផ្ទះអូនសក់បាក់កឈោនេះពេលមកដល់ហើយតើប្រុសយើងស្រឡាងខាងខ្លាំងមែនតើដោយសារមានខ្នើយពេកនៅជិតគ្នាមិនចាំយូរអូនសក់បាក់កឈោក៏បានដល់អាវតើប្រុសរបស់យើងគឺស្លុតអារម្មណ៍ខ្លាំងមែនតើនេះគឺជាឈុតក្រោយរបស់អូនសក់បាក់កឈោនោះទេធ្វើឲ្យគាត់នឹងក្រាំងខ្លាំងមែនតើហើយនាងក៏បាននិយាយថាឲ្យទៅដេកបន្ទៅប្រុសរបស់យើងថាវាក៏ខ្វក់ខ្លាំងណាស់នាងថាមិនអីនោះទេគ្រាន់តែប្រុសគេជាមួយស្រីនោះតើឲ្យប្រុសរបស់យើងក៏រត់ចេញទៅត្រូវជាប់ដាក់អូនស្រីរបស់យើងនាងថាមិនអីទេបន្ទាប់ពីនឹងមកអញខំមែនចាំតាក់កូនស្រីគេហើយអូនសពកជុកបាននិយាយថាឲ្យបិទភ្នែកទៅហើយដកដង្ហើមមួយហើយនាងបាននិយាយថាតើគាត់ចង់ធ្វើដែរទេទៅប្រុសរបស់យើងគឺស្ពេបរក៏មិនហ៊ានទេហើយពេលនោះគាត់ក៏នឹកឃើញវិធានការមួយដើម្បីចេញពីទីនេះបានគ្រាន់តែគាត់ធ្វើគេងតែប៉ុណ្ណោះហើយនាងក៏បានហៅគាត់ធ្វើជំនឿថាគាត់ចង់ចេញពីទីនេះហើយនាងក៏បានហៅគាត់3ម្ដងតែគាត់ធ្វើមកលើនោះទេតែប៉ុណ្នេះគឺចូលក្លេនាងហើយសម្រាប់ពេលនោះនាងនៅមកវិញនាងមានអារម្មណ៍ថាឈាមនេះគឺវាឆ្ងាញ់ខ្លាំងណាស់ទោះឲ្យប្រុសរបស់យើងក៏បានងាកមកវិញសួរថាវាជាអ្វីហ្នឹងហើយនាងបាននិយាយថាគ្រាន់តែឈាមមូសនោះទេមូសយ៉ាងធំណាអូខេមូសយ៉ាងធំមិនបាញ់និយាយនោះទេទោះឲ្យប្រុសយើងបានដឹងមុនទៅហើយថានាងនៅគឺជាបិសាចចិញ្ចួចឈាមហើយអូនក៏ឆ្លើយថាយេយ៉ាមកបាននិយាយថាការចិញ្ចួចឈាមនេះទីធ្វើឲ្យគាត់ខ្លាចទៅជាខ្មោចចិញ្ចួចឈាមដែរទៅហើយនាងបាននិយាយថាមិនអីនោះទេទោះឲ្យប្រុសយើងបាននិយាយថារបៀបខ្លាចទៅជាខ្មោចចិញ្ចួចឈាមទៅដោយវិធីណាហើយអូនបាននិយាយថារបៀបខ្លាចទៅជាខ្មោចចិញ្ចួចឈាមនោះតតែទោះឲ្យប្រុសយើងគឺគេងជាមួយនាងពួកគេក៏បាននាំគ្នាមកក្រៅដើម្បីទិញភេសជ្ជៈញ៉ាំហើយនាងក៏បាននិយាយថាការរស់នៅស្លាប់ហើយណាបានធ្វើឲ្យលោកធុញឬក៏លោកមិនមានសង្សារមែនទេបានធ្វើឲ្យលោកធុញគាត់បាននិយាយថាមិនប៉ិតទេព្រោះតែគាត់នោះមិនមានអារម្មណ៍ស្រឡាញ់នរណាម្នាក់ទេហើយអូនសពក៏ឈោកនិយាយថាតើឯងស្រឡាញ់ប្រុសមែនទេហើយគាត់ថាមិនមែននោះទេ
รู้แต่ก่อนនោះមិនមានចិត្តលើណាហើយសារស្រីៗនេះហើយដែលធ្វើគាត់ធុញហើយនឹងបាននិយាយថាតើគាត់ចង់ផ្លាស់ប្ដូរអនាគតដែរទេដេកថ្ងៃចេញយកគាត់ធុញទ្រាន់នឹងស្លាមែនទេមើលទីនេះមកញ៉ានឹងអាចផ្លាស់ប្ដូរអនាគតបានហើយក៏បាននិយាយថាបើអាចទេគាត់នឹងលងស្រឡាញ់នាងបាននិយាយថាលោកខ្មែរអៀនដែរឬទេលក្ខខណ្ឌនោះគឺតតែលោកតាមនាងធ្វើឲ្យនាងលងស្នេហ៍គាត់វិញដោយការតាមហើយនាងនឹងយកគាត់ធ្វើជាចំណៃនាងរហូតតតែនាងស្រឡាញ់គាត់ហើយតួឯកស្រីរបស់យើងគឺមានឈ្មោះថានូណានៅយប់បន្ទាប់យ៉ាមកបានចេញក្រៅផ្ទះម្ដងទៀតហើយគាត់ក៏បានដើរចុះទៅក្រោមគាត់ឈរនៅបង្កាន់ដៃមើលតែសភាពគាត់ថាយប់ទី2ហើយនៅកន្លែងមួយដែលជាកន្លែងក្មេងលេងនេះហើយគឺនូណានាងបាននិយាយថាបែងចង់ខ្លាចទៅជាបិសាចជញ្ជក់ឈាមគឺត្រូវការផ្ដល់ឈាមឲ្យទៅគេហើយអត្រានៃកកើតកូនចៅវាក៏តាមនឹងដែរនិយាយហើយនូណានាងក៏បានឈរធ្វើឲ្យតួបែកប្រុសរបស់យើងគឺអៀនខ្លាំងមែនតើហើយក៏និយាយថារលូនដល់យ៉ាងណានាងបានឆ្លើយថាគឺរលូនឯសាអានេះប៉ះគ្នានោះអីពួកឯងប្រុសរបស់យើងថាឈប់ទៅគឺគេដឹងហើយនាងបាននិយាយថាមិនខ្វាយខ្វល់នោះទេតួឯងប្រុសរបស់យើងទៀតនឹងនិយាយអ្វីមួយនូណាក៏បានកាក់មកថានាងនឹងហើយតែគាត់នៅតែនិយាយថាគាត់នឹងលងស្នេហ៍នាងធ្វើឲ្យនូណានាងអៀនខ្លាំងមែនតើបន្ទាប់ពីនេះតួឯងប្រុសរបស់យើងបានដើរគ្រប់ទីកន្លែងដើម្បីរកមើលតួឯងស្រីរបស់យើងគាត់បានពោលថាតើនាងនៅឯណាគាត់មិនដឹងនោះទេលុះដើរមកដល់ក្រោមស្ពានបុរស3នាក់នៅកំពុងតែនិយាយរឿងការផឹកស្រាតែតួឯងប្រុសរបស់យើងមិនចាប់អារម្មណ៍នោះទេស្មាននេះហើយមិនឃើញនាងក៏កំបានត្រឡប់ទៅផ្ទះវិញទៅដើរតាមផ្លូវបណ្ដាក៏កើតពីរឿងនោះធ្វើឲ្យរូបគាត់គិតថារូបនាងប្រហែលជាមិនចង់ជួបគាត់នោះទេមិនបានប្រមាណនោះណានាងក៏បានឈរលើបង្គោលខ្សែភ្លើងហើយនាងក៏បានលោតចុះមកហើយនាងបាននិយាយថាសួស្ដីធ្វើឲ្យគាត់ពិតជាឆ្ងល់ខ្លាំងមែនទែនគាត់បានពោលទៅថាទុកពេលឲ្យគាត់សម្រាប់មែនទេតើនាងនឹងទេគាត់ខំដើររកនាងគ្រប់ទីកន្លែងនោះណាប្រាប់ថានាងកំពុងតែបំពេញតួនាទីរបស់នាងយកមកថានាងអាក្រក់ខ្លាំងណាស់ចោះឈាមរបស់គាត់នោះតើគាត់ចង់ថានាងអាក្រក់មែនទេតើគាត់មានន័យយ៉ាងណាបើនាងចង់បើឈាមអ្នកផ្សេងនោះអូតើកូនចង់ញ៉ាំនំប៉័ងមែនទេនោះមិនមែនទេដោយសារពួកគេគឺជាវិស័យជញ្ជក់ឈាមយកមកថាតើអ្នកមានន័យយ៉ាងណាខ្ញុំមានន័យថានោះហើយជាអ្វីដែលវិស័យធ្វើទោះជាយ៉ាងណាតួឯងប្រុសរបស់យើងខំរកនាងគ្រប់ជ្រុងជ្រោយអស់ហើយឥឡូវពួកយើងគួរតែបដូរការទំនាក់ទំនងម្ដងយកមកបាននិយាយថាចោះលេខទូរស័ព្ទរបស់នាងនោះណាថាមិនមានទូរស័ព្ទនោះទេយកមកបាននិយាយថាតើនាងទូសម័យកាលនេះមិនប្រើទូរស័ព្ទមែនទេនោះណានាងបានគិតបន្តិចគឺនាងមាននៅផ្ទះរបស់នាងមកដល់ផ្ទះហើយនាងក៏បានរកទូរស័ព្ទនាងឃើញយកមកគាត់ស្រឡាំងកាំងពេលដែលឃើញទូរស័ព្ទរំជិច7ដល់ធំបែបនេះមិនអីនោះទេយកមកថាពេលគាត់ត្រឡប់ទៅផ្ទះគាត់នឹងទូរស័ព្ទទៅនាងភ្លាមបន្ទាប់មកនោះណានាងក៏អមឡើងដាក់ខ្លួនទៅកេងទោះឲ្យប្រុសរបស់យើងគាត់ក៏បានមើលនាងថាអេតើលោកកំពុងតែមើលអ្វីឆាប់ឡើងមកវាធ្វើឲ្យតួឯកប្រុសរបស់យើងគឺមានការច្របូកច្របល់មែនតើនៅក្នុងស្ថានភាពនេះហើយនោះណានាងក៏បានហៅគាត់តែនាងអាចបូមឈាមរបស់គាត់បានដែរឬទេយ៉ាមកថាអត់ទេនោះណានាងពោលថាតែលោកបានអនុញ្ញាតឲ្យនាងហើយហេតុអ្វីលោកនិយាយបែបនេះគាត់ថាបើនាងបើឈាមគាត់មិនខ្លាចទៅជាពិសេសជាឈាមទេហើយបើនាងចង់ផឹកបែបនេះនាងមិនទៅរកគេទៅនោះណានាងនិយាយថាស្ដាប់ណាយ៉ាម៉ូរីនាងគឺកំពុងតែតាមរកគាត់នឹងឯងគឺខ្ញុំខ្មាស់គេពេកក្នុងការនិយាយអ្វីមួយឲ្យខ្ញុំសុំទោសផងហើយយ៉ាម៉ូគាត់ក៏បានទន់ចិត្តហើយនាងក៏បានជជែកឈាមរបស់គាត់ទៅមួយស្របក់ក្រោយមកគាត់គិតថាគឺមិនមែនដោយសារឈាមគាត់ឆ្ងាញ់នោះទេដោយសារពួកយើងមានអារម្មណ៍ដូចគ្នានៅយប់បន្ទាប់យ៉ាម៉ូបានដើររកនាងគ្រប់ទីកន្លែងតែមិនឃើញនោះទេនៅក្រោមស្ពានហើយនៅកន្លែងដែលពួកគេដើរពិតជាធ្វើឲ្យគាត់ហត់ខ្លាំងណាស់លុះពេលគិតបែបនេះហើយនោះណានាងក៏បានត្រឡប់មកដល់នោះណាថាអារម្មណ៍សួស្ដីយ៉ាម៉ូគាត់បាននិយាយថាគាត់រកឃើញនាងហើយនោះណាថានាងសុំទោសនាងក៏បានតាមរកគាត់ដែរហេតុនេះហើយដែលគាត់បានទិញនេះគឺនាឡិកាទំនាក់ទំនងនោះណាឆ្លើយថាពិតជាអស្ចារ្យខ្លាំងណាស់នាងថាពេលគេនៅឆ្ងាយពីនាងតើនាងអាចទំនាក់ទំនងទៅគេបានដែរឬទេគាត់ថាប្រាកដណាស់គាត់បាននិយាយថាកាលគាត់នៅក្មេងគាត់ក៏បានទិញរបស់លេងបែបនេះទំនាក់ទំនងនាងសួរទំនាក់ទំនងជាមួយនរណាយ៉ាម៉ូថាកាលគាត់នៅក្មេងក៏បានទិញរបស់លេងនេះវាមានពីរគាត់មិនដឹងទំនាក់ទំនងជាមួយនរណានោះទេព្រោះគាត់មិនមានមិត្តក្រោយពីនេះគាត់ក៏បានយកមួយទៅដាក់នៅលើទូសង្ឃឹមថានឹងមានអ្នកឃើញយ៉ាងរហ័ស
rồi chị bé bởi thường ngày hỏi quạt mình miền cài lại táo vì nên nam nè nó tê hỏi có ban tới rồi thằng hỏi mình miền cài tới nè nó quạt có ban cho tôi quay bắt tới hỏi bên nó có ban mong hai nhật cả đi hỏi soi bên nó mà áo chết rồi soi bỏ quang đây thêm tiết hỏi bên nó quạt có nhật cả tới niềng tới hỏi nó na niềng của họ chính tới ăn lươn tuổi rồi vào dân cứ nhà ba không tên nơi bây giờ mình tập tuổi rồi vào dân cứ mẹ rom thải cả khăn na cứ có mình đại mẹ rom chẳng bị một tê nên là ca đại coi cái bụng bè đại ní viên này dày bán mà đòi hạ sập mát con mình đại cho nhận là ca nô tê ní hơi chỉ cả cho lên bông về còn mẹ đón tháp thấy kháng na hơi còn các bạn cho về bên nông miền cả loại to bán này thả rụng nè cứ nơi trong ngày mà đòi hạ sập mát bị con nô tê nên các bạn này dày tha ta niềng nương sờ lạp bộ cây đại được tế hơi còn các bạn soi tha niềng của bụng tại vừa được cọ hơi các bạn này dày tha việc cứ sập bài na đại còn bạn lấy cho môi nông ốp con đi có tha cứ còn rì rì kháng na đại còn bạn tính như là cái này hai này cái chia cục này là bông đại còn nát chuột cứ thôi ở nơi nào bây giờ mình làm thay em kháng na hai còn các bạn soi thôi ai sẽ bao giờ bạn này dày đầu nhầm cắt thà lâu của bông tai này dày cho môi con ai mà nơi lưng hung hai bộ cây cái nón khné mọc lại đầm bò là kia hai nơi nào này các bạn đã được tu pro bán khám tu pro môi đồng pin nó có miệng cọp và vay giang lẹ chỗ không luôn quạt cái tha vì cứ cái đại vấn đề hay sầm đọc cả bật chơi mà đón đi nụ cứ nụ na pe đại con này dày đường na ha thôi niềng miềnประติกรรมคลังมันแตนเป็นนนูนาเนี่ยช่างสูท่าแต่ก่อนเนี่ยเดินเอาไว้แมนเป็นนูยำบ่หาเนียงท่าไอ้คือกวาดสมเนียงโจลเตอร์อาเกียให้นี่ใหญ่ตามอุปกรณ์มันจนสันเลงช่วยเอาตัวใส่ไปยังตะเจียนทางมันแตนให้กอดมันในใหญ่ท่าปูยังอาจจับได้มันช่วยจิมาดังนี้ในเปในบ้านเป้ในเป้กอดกำปงแต่ดานุกอดกระท่าตาเนี่ยการในราคาตัวนุคือเจนนากอดมันดังท่าเกย์บอชาวเวรือเป้นุเมียนเกย์บ้านยาซามากอดกระท่าเจียนูนาแบบยาสามกอดใต้มันเตตามในราคาตุนโนท่ายาโมเรเรากำปงแต่ทั่วไปเพจนี้มันเลยมันตอนเพียบมนเนี่ยมาหาตัวไอ้ปลอกเยอะท่ายาโมตายกำปงแต่ทั่วไปให้กอกบาลสกอร์เนี่ยได้เนี่ยก็มีหัวท่าอากิราใส่เรื่องมันกัดในเลยบอกกี่วันยาโมจมูกอย่างโนนากำปงแต่ในใหญ่ที่เนี่ยให้ตัวไอ้ปลอกเยอะมาในใหญ่ท่าตายนังเต้กอดคลอเมียนมัดกาปีเนอร์ตัวตาเลยกอดมันซ้อมหายเนียงทำมัดเต้ไปซ่ากอดคานประไซจะต้องอยู่มวยนังเนียงอยู่หายนู่นน่ะเนียงมาในใหญ่ท่าตาโลกติงเหตุการณ์นี่มันเหมือนดำใบดอกมัดเต้ย้ำว่าบ้านในใหญ่ท่าคือประกอบนะให้กอดกับบ้านจอยเหตุการณ์ตัวยังมาดองเตี้ยกัดชนในขังเราในวันตัวไอ้ปลอดบ่อยยังบ้านในใหญ่ท่าตาเนียงเมียนเหตุการณ์ตัวจะบอกย้ำอากิราบ้านในใหญ่ท่าโลกบ้านอ้อยเวียตัวเนียงตาโลกจำเต้คือโลกบานย้อนเนี่ยละกาตัวนี่มาด่าเลยตูระบอเนียงก็เรื่องนึกให้ช่วยยามโมปัจจุบันจุงออกฟังเหมือนแตนอากิระบานนี่ท่าเนี่ยปัจจุบันเรื่องข้างหน้าได้โลกมันกัดไอย่อมตั้งท่านในสลาเมียนเรื่องเอาไว้จมปูเนี่ยไอ้เลิศนี่ยังมีอารมณ์ท่าบารมมาปีไอ้ข้างหน้าตาไอ้ยังเต้มาสำลังยามโมบานนี่ท่าตาหมดเหมือนเต้อากิระนี่โตเป็นท่าตามระยะไกลกันอารมณ์ระบอเนี่ยเนี่ยดังหมดหายคือเวียช่วยเนี่ยมีอารมณ์ท่าสบายจิตครั้งหน้ายามโมบานกระท่าระเบียบปูเกยใครจะจิ้มมันนุกคือตัวไอ้ปลอกก็ยังบานอังกอยเล่นสบายเล่นโมในเรียมเนี่ยนุกคืออากระดังไอ้เนี่ยมาสู่กอดท่ากำปงแต่ตัวไว้ก็มันแต่เลยจะหมดเกยเตรือยามโมบานนี่ท่ามันไอเตออกก่อนให้เนี่ยกับบานอังกอยจะตัวไอ้ปลอกบ่อยยังอากระดังนี่ใหญ่ท่าแต่ปูเกยจิ้มมันเตรือยามโมระบายยังกัดมวยระบอกกอดลอยทับบาอากระดังท่าปัจจิหลอกหลังนะนี่ให้เจระเบียบปูเกยใครจะจิ้มมาดังเคลียย้ำเมื่อวานเคยไอสันทานระบอเนียงให้ก็ออกบางส่วนเนียงทานเนียงเตยเตียแมนเต้อากระบานี่ท่ามันแมนเต้เนียงปงแต่เธอตำนาเตยสลาย้ำเมื่อท่าไปนี่มองบนให้เตยเรียนกันได้อยู่แมนเต้อากระบานี่ท่าไปนี่คือไปประคายเนียงสู้กอดตากอดกระปงแต่เตยเตียแมนเต้ย้ำเมื่อวานนี่ท่าคือแมนให้อากระบานี่ท่าปูเกยอาจุกเนียงในไกลสายขนมไปแต่มวยบานเต้ชุดนั้นเลยช่างไงปีนี้ปัจจุบันยามโมกับบ้านจอยยาซาเตอร์นูน่ากอดบ้านในใหญ่ท่าตามป้าเตอร์กอดคือเมียนมัดมันเนี่ยนูน่าบ้านในใหญ่ท่าตายมวยนี่เต้น้องให้เวปัจจิรอนะก็เรื่องมาดอกขนมประตูนูน่าเนี่ยในใหญ่ท่ามวยระยะในตัวไอ้ปลอดบ่อยยังได้จิตเตอร์เตี้ยลื่นครั้งหน้าย้อมเอาก่อนในใหญ่ท่าแต่ไปในมองใบสามสัง
này tì hai nó na khỏi mà nói tụi pro bỏ dân tân nụ tê đôi này vậy tha ai tê mò tầm nẹ tầm nòng điện cài cho mùi nắng nén giá mô gọt tàu bình tha bà dân chẳng pi thua bạn đi nâng ai thua nén nó na này vậy cả một tha nén mình pro cản tê hơi có đơn tha tụi pro bỏ dân từ rầu này đi nè nô rất là này hai tụi pro bỏ dân cực phải khăn mình tên hay nô na bạn mời tụi pro bỏ dân nhưng thà tàu miền ót hơi tụi pro bỏ dân bạn pro cài tham mà nô tê như vậy bạn ấy hai giảm mô của bạn lệ tụi Israel rồi trình bắt tay nó phải trình video nô na giảm mô bạn mà rau agora phải rồi mau tụi cọt hot khăn mình tên hai tụi agora mẹ đón sắp bài khăn mình tên các chơi bắt đầu lại khoanh lên giảm mô của bạn cất tha ta đi chia tầm lọp rồi bọn niềng mình tế đài mình chơi như vậy chứ đánh cả nước mấy còn mình chạm được tê thà niềng bài na đòi gót cất mơ một cái bản đa hai niềng của bạn số tha miền là vậy mến hai giảm mô của bạn một vài đan đòi như vậy tha ta niềng sắp bài chất đài tê bề đại niềng đà lì một đằng cót hai agora bạn như vậy thì bình tha ta lục quân sắp bài chất tế giảm mô bạn tàu bình tha cứ cọt sắp bài cót bạn cất tha ta niềng còn bùng để chỗ chất cọt men tế chính một ra chỉ mỗi sợi tàu bạnประมาณพ้องป้นcủa bạn màตามตอนเพื่อกดไฟคลังมันแทนอากราเมื่อตายามโม่ถวยหนึ่งช่องนู่นน่ะหนึ่งมันจริงเมาพร้อมแตงนี่ใหญ่ท่าตาไอ้จริงไปกระขนองเยอะมาเราเนี่ยรีมันเนี่ยนี่มันเต้วิ่งคือถวยเอายามโม่คือไฟคลังมันแทนขณะไปนี้องวอสมัยใหม่ช่วยหายแต่เป็นหนูนู่นน่ะหนึ่งกรอนอะไรสาวนี่เต้ให้ยามโม่มันนี่ใหญ่ท่านู่นน่ะไม่เนียงเลยไว้แบนนี่อากราบันกระท่าปีเนี่ยนี่ประหารจิตศาสนาครั้งให้อากราบันสู้ตายามโม่ท่าตาลูกช่วยจัดเนียงมันเต้นู่นน่ะกับบ้านตอบจมูกยามโม่ท่าก็นี่ใหญ่เปียท่าโจจัดคือขยมเมียนเพียบขึ้นมาเอ็นในขนมครัวนะนี่ใหญ่บ้านนี้ให้ก็เอาตัวประบายังคือช่อให้ไปโน่นู่นน่ะเนียงกับบ้านจับตัวไอ้ประบายังคือเอาอีกอากุราเมอให้เนียงกับบ้านเบอร์เชื่อมตัวประบายังอากุราเมอเตียงอารมณ์หยับอากุราท่าโนเจียไว้คือก็กอโลกเมียนเกเบอร์เชื่อมตาเนียงเจียไว้นู่นน่ะกับบ้านต่อตัวเป็นท่าเยอะคือเจียใบสายจินจุเชื่อมกัดมาหางสร้างบนกันไหลให้อากราบ้านสู่กว่าท่าให้ไว้บ้านเจียโลกเอาเชื่อมแต่เนียงพักหรือท่าเรื่องเตอร์สลาแบบปอนังเนียงได้เต้มันแม้ท่าตัวไอ้ประบายังมันจ้องในใหญ่เต้โดยซาก้อนมันดังปีระเบียบปนยลอากราท่ามันไอ้หนูเต้ในไทยไส้คือเนียงจ้องบโบก็เตยเรียนเว้นแต่ตัวไอ้ประบายังมันหมดหนูเต้เพลิงในตีนู่กับบ้านโดปัวให้นิ้วหน้ากับบ้านในใหญ่ท่ามเนี่ยสไลนี่คือกลัวจับรำครั้งนะอากราบ้านในใหญ่แต่เป็นท่าตาเนียงมันประกอบหนูเต้ท่าเนียงชีวิตไซหรือนู่นน่ะวันต่อตัวเป็นท่ามันบัดจำชื่อหนูเต้ร้อนแต่ดังท่าเนียงชีวิตไซจะเชี่ยมแต่บ้านให้ใหญ่บ้านนี้ให้หนูนาเนียงก็บ้านจ่าจริงเต้บ้านนี้ให้ยามโมกับบ้านเอาเลยเก๋จ่าจริงตามหนูนาบ้านเต้เต้มาตอนโลนาให้ก็กับบ้านให้โลนาท่าบ้านนี้มันปรับกอดนู่กอดมันดังท่าเนียงขังเรื่องเอาไว้หนูเต้ให้หนูนาเนียงกับบ้านต่อตัวเป็นท่าเรื่องนี้ตกอโลกกับคนไอ้เต้หนูนาเนียงก็หาเต้เลยบงโกสับเลิงมวยให้เนียงก็เลิกไม่ได้ได้หาจริงบ้านเต้เป็นหนูยามโมกับบ้านโรตตามเนียงแต่ตามมันตอนเต้มันต่อไปนี้ก็ดาวเราตัวใส่บอยังเป็นตีกร้องเนื้อเป้ได้กอดดาเนื้อกอดกระชิรันไปถวยกอดเอาดูเป้ดอกเนี่ยมันเคยก็กระดาษกดอังกุยดอยออสังคมแต่กอดบานเพลงเนลกามันไอ้นู่เต้กอดนังตุ่มแหนตุ่มน้องตัวเนียงเลี้ยมอย่าเมาจ้อยบ้านนี่ใหญ่เติร์นู่นน่ะท่าเอากอดสมโตนู่นน่ะบ้านนี่ใหญ่ท่าสมโตโผล่ไว้บ้านนี้มันคังเตโนจังไงเอาโลกชกบารำเติร์นี่ใหญ่มันตอนจับเสือโบนู่นน่ะคือน้ำอกกอดนังหายนู่นน่ะมาดาวหายเนียงกระสือก็ท่ามัดแผลโลกคือชโมไว้เนี่ยท่าคือวิโกจับรำนะได้มัดแผลระบาดโลกหักโลกเตยสลาอย่าเมาท่าเตยสลาแมนเต้เมียนเพลย์กอดเตยสลาหนูเต้บอกว่าเตยสลาไปปรักเนื้อกอดหนังเจ้าในริมเนี่ยได้กอดคอมต่อสู้หนังทายกบ้านก็ถ้าบ่าวก็เรียนกอดหนังไอ้บอบ้องได้สมัยช่องลายเจียใบสายนี่ยัยชอบให้หนูนะเนียงกับบ้านท่าเมียนเชียมปละในเริ่มมอดกอดหมกหน้าเมาจำเนียงเมื่ออ้อยคือโลกฐานโลกเมียนมัดจนนกไงนี้ใบซ้ายอย่างไรที่เชียมมัดโลกได้ไอ้จุกเนี่ยนะมัดนี่จะเป็นในหายก็หาจริงบัตเตอร์ ก
ใส่เรื่องยังมันต้องยังเคยอยู่มวยหนังอากิระเนี่ยมันเลยสำเร็จเนี่ยก็นี่ใหญ่ท่ามันเอากอดเก่งของพระเต้ให้กอดกับบ้านซ้ำต้นเนี่ยก็ท่ากอดอยู่ไม่เล่นแกนแต่ยกไปช่วงนี้การจริงเป็นกระสลาอากิระบ้านมาดอกเตี้ยเนี่ยเรียบเจ้านังงอยตักให้บ้านมันจริงใส่อย่างซอกใช้เอาเนี่ยดอกเนี่ยมือมันต้องมาก็ตัวได้ให้ก็เรียกไรสุดได้แต่เนี่ยละกะได้ระบอกยามโมรีกัดช่วยมาดอกเตี้ยยามเอากอดบ้านจริงวิบเตี้ยเตี้ยให้กับบ้านนักเคยนำทับเนื้อเผยกอดปฏิเอ็นคลังเหมือนแตนเฮ้ยก้อนมากกว่าไรเราดองกอดเคยนู่นหน้ากับโป่งตาคอยจำก้อนในตีนกยามเอาบ้านใหญ่ท่าก้อนเหมือนตอนเตรียมคล้วนใบจุ่มเนี่ยหูเต้นู่นหน้าบ้านรอนมอท่ายามเอาแต่ไอ้หน้านะดอยามเอาเหมือนตอนเตรียมคล้วนรุยนุกกอดกับบ้านได้จริงเต้ลูกยามเอาดามาดอกกรองสเปียนให้นุกกอดเคยบ่รอใบเนี่ยนุกกับโป่งตาเมื่อไหวมวยเคยจะมวยนั่งบ่รอนั่งเร่กับโป่งตาทับเนี่ยเพื่อกอดเนี่ยร้อนท่าเอ็นคลังเหมือนแตนกอดกระท่านุกจิกูสไนเจ้ากอดไว้นุกอันจังให้เรื่องนี้วิตรแต่เมียนให้พ่อระบาเวียบ้านในท่านู่นหน้าเนี่ยสลายกอดแมนเต้เป็นในกอดไอ้สำไรกบน้องเมียนสไนให้จะมวยนั่งใบใจจนจุดเชี่ยมไอ้ถ้วยกอดเมียร้อนสบายคลังเหมือนแตนได้กอดบน้องระบอกกอดลายจิกาปัดสบายเอามันโตประมาณนู่นหน้าเนี่ยกับบ้านเรากอดเคยให้พร้อมแตนในใหญ่ท่าอย่าเมาไม่เลิกเมาทีนี้ดังเต้ท่าเนี่ยกับปงแต่จำกอดอยู่ปนนาให้อย่าเมาบ้านโตตะวันท่ามันใบใหญ่จะเต้นี่ให้นู่นหน้าบ้านโตตะวันท่าแต่เลิกกับปงแต่ตัวใบนั่งอย่าเมาบ้านใหญ่แทนติดท่าคือกอดไอ้สำไรกบน้องลำบ้านแดกเมียนแนกทั่วบ้านดาวจุกใจก็ลำน้องนึกคือลุงสไนใบใส่จะอยู่เชี่ยมลือแบบนี้ให้ถวยหนูหน้าเมียร้อมท่าชงเอาครั้งเหมือนแตนถ้าไปนี่กับปงตะกัดไอ้มันแหมนเล่นซอยเตหรืออย่าเมาบ้านมาต่อติดท่าก็มันได้รังมอมขนมจุบันโนเต้เติมแต่ไงนี่ก็เมียร้อมท่าก็รังมอมข้อพลายหนูหน้านี่ยัยท่าแต่ก็สลายยังเต้อย่าเมาบ้านต่อตัวเป็นท่าก็สลายเนียงครั้งนะหนูหน้าท่าบักก็สลายเนียงปัดแมนก็ฉับเมาตีนี้อย่าเมามันกัดท่าก็เตรียมโคลนโดยใช่เตรียมโคลนนังคลายแต่เจียบใบซ่าเป็นหนูนะเนียงก็จิงจุเทียมกอดเตอให้ปรำแดงนี่ใหญ่ท่าจะง่ายครั้งนะเป็นน้อย่าเมาวันตัวท่าแต่ก็เจียมไม่แน่ในขนมจะน้ำหนูได้เต้ให้หนูนาวันต่อตัวเป็นท่าขนมจะน้ำมาใบเต้เนียงมันดังเต้เรื่องนี้ให้ถวยตัวไอ้ปลาว่าเยอะปฏิเมียนอารมณ์ท่าปีบาจะครั้งมันแตนเนื้อได้บ้านนี่ใหญ่แทนเด็ดท่าไปซาแต่โลกมันบานสลายเนียงปัดเต้หรือก็ลงโยจะล้อมมาไปยกมันคือเนียงขี้กอดเนียงคือทายดาเทียนมันแม่หนูเต้คือกับมาโลก็จะรันเป้ย้ำมาวันท่าเนียงก็เจียมเนื้อกระดอกครั้งหน้าแล้วหน้าเนียงบานต่อตัววันท่าเนียงเพื่อวันนี้จะมวยมาดังมัดหนูเต้มาแผ่มาเมียนบินาเมียนมาโดยนูนาก็ใส่เรื่องมาดอกอากูระพวกนี้มันเต็งตัวสับยกหมดมือแล้วเป็นในคือเมามันตอบคือในยกตัวได้ด้วยเต้เป็นในรูนึงกับปงแต่เกยมันลัวคือสระเดียงหนังยำได้เธอเรื่องได้ยุ่งทำไมอันเนี้ยคะแนนมือเรื่องนี้ให้ช่วยอากูระจริงหมอกเราให้ยาโมบานเคยเนียงก็หายเนียงเต้ยาโมบานสุดเนียงท่าแต่เนียงกับปงแต่ทั่วไว้ในกระเปียกดาเตรียดแบบนี้ได้อากูระนี่ใหญ่ท่าเนียงเกยมันลัวนุเต้แต่แบบนี้ให้ยาโมบานหายเนียงแต่เลงแกนในเตี้ยนูน่าให้อากูระกับบานสลายแต่โอเคก็ชัดโปเกกับบานมาดอเตียนูน่าได้ยาโมมันหายเลงแกมชแนนูน่าบานนุเต้วิถ้วยกอดปฏิบัติบาจัดคลังมันเต้ในกระทานูน่าเลงแกมนี่จิตมาปอนดองให้มาต่อมานูน่ากับบานหายอากูระเลงบาอากูระชเนี่ยเนี่ยมันเอาสามทับเตออากูระอ่อนใหญ่เลงเนี่ยเหืองนั่งใหญ่จังแมนอากูระเนี่ยดีท่าเนี่ยมันฉลองการเรื่องเนี่ยบ้านขึ้นมือจะบอกกอกแกงอากูระฉลองท่าบอกไอ้สามทับมันเนี่ยแต่อย่าโม้ไอ้ยาวได้เต้ให้นูน่าฉลองท่าแย่มาต่อมาอย่าโม้ไปฉลองท่าเต้นูน่าต่อตัวเป็นท่าก็สามทับแต่เนี่ยเอาก่อนนู้เรื่องนี้ให้ถวยอากูระก็จะมีอารมณ์ทับหยับอาครั้งมันแตนโดยเนี่ยนี่ใหญ่ด่ายาโม้ท่าคือเนี่ยคนตรอไอ้ตัวไอ้สลายที่นี่จะมวยตั้งสัตว์จำไรเป็นเอานูน่าเนี่ยกับบานเจอแกมวยเล่นแกมโนจีแกมทูดีบ้านนี่ใหญ่น้องเอายังเจอเปียสมไตนามวยได้เนี่ยก็ตัดเตาแกมโนบานสูไตปรอยังท่าไตจงเตสลาเต้ตัวไอ้ปรอระบายยังมันจุดจ่าอดอากราบานนี่ใหญ่ท่าสบายจากน้องแกมไอ้มันเลิกเล่นพ้องต่อมาลีหมกตัวอ่องมวยเตี้ยอย่ามอท่ากอดจุดจะตัวอ่องนังนะนูน่านี่ใหญ่ท่าได้สาดามตรงมันเต้อย่ามอวันโตตัวเป็นท่าปลาแฮลอากรามันเกิดท่าเลี้ยงแม่หลอมทูสราวเพื่อแต่ตัวไอ้ปรอระบายยังมันกัดเอ้ยเนยจะมวยนูน่าแบบนี้ให้นูน่ามันนี่ใหญ่ท่าในเป็นนี่มองบนให้ไม่เจอมันเกินเต้ให้อากราดังอย่างเพียมท่าอย่ามอวันเกยเมืองนูน่ารอดไงอย่ามอวันต่อตัวเป็นท่าเกยมันทั่วไว้แบบร่างของเต้ให้นูน่านี่ใหญ่ท่าเมียนเรือไอ้กลางจะมวยอย่างปรองมันแน่หนังใส่ปีเนี่ยเกยจะมวยเนี้ยไปยกโน้อากรานี่ใหญ่ต่อเป็นท่าเบียดเมียนเพลิงเต้ให้อย่ามอวันนี่ใหญ่ท่าเมียนเพลิงรอ
អូបនៅទីនេះអាក្រានលើបែបនេះហើយនាងក៏ចង់ទៅសាលានៅពេលយប់នោះណាថាវាគ្មានផ្លូវនោះទេព្រោះនៅទីនេះអត់មានឆាតចឹងហើយអាក្រាបានដឹងថាមេកំពុងតែភ្លៀងរឿងនេះធ្វើឲ្យនាងវិបាកចិត្តមិនបានទៅសាលានោះណាបានលួចបឺតឈាមយ៉ាម៉ូមិនឲ្យអាក្រាដឹងនោះទេអាក្រាបាននិយាយថាតើពួកគេកំពុងតែធ្វើអ្វីនៅពីក្រោយខ្នងរបស់នាងដល់នោះណានិយាយថាมันមានអ្វីនោះទេពេលនេះយើងត្រូវគេងហើយត្រូវតែគេងហើយក៏ឲ្យអាម៉ូប្រាប់ពីមូលហេតុដោយអាម៉ូនិយាយថាគឺគោលបំណងរបស់គាត់នឹងលងស្នេហ៍នោះណានឹងធ្វើឲ្យគាត់ខ្លាចទៅជាបិសាចជជឈាមនិយាយបែបនេះឲ្យធ្វើនោះណាបជាអៀងខ្លាំងមែនតើហើយនោះណាបាននិយាយថានិយាយគ្នាចាប់នៅឆាប់ចកេងអាក្រាថាបើមេឃមិនភ្លៀងនោះនាងមិននៅទីនេះនោះទេនោះណាតទៅវិញថាគេងនៅទីនេះសិនហើយមិនអីនោះទេបន្ទាប់ពីមួយស្របក់នោះណាក៏បានគេងលក់ហើយយ៉ាម៉ូនិយាយទៅអាក្រាថាសំទោសផងដែលគាត់អស់ទាញនាងមកទីនេះគាត់ថានាងអាចនឹងបារម្ភពីគាត់ចឹងហើយកុំឲ្យនាងបារម្ភពីគាត់អីអាក្រានិយាយទៅវិញថាមិនអីនោះទេព្រមទាំងបន្តទៀតថាដៃគាត់ដាក់នៅលើបែបនេះមិនចុកដៃគេអីឬថាគាត់ខ្លាចប៉ះដៃនាងមិនអីនោះទេនាងមិនប្រកាន់ទេហើយយ៉ាម៉ូក៏បានធ្វើតាមនាងប្រាប់ហើយអាក្រាក៏បានគេងបាត់ទៅនៅពេលព្រឹកឡើងអាក្រានាងដឹងតែខ្លួននាងដេកខកហើយនាងក៏បានលាយ៉ាម៉ូចេញបាត់ទៅសាច់រឿងភាពប្រាំរបស់យើងនេះយើងឃើញជាមួយនឹងនូណាពេលនេះនាងកំពុងតែគេងមិនលក់ពេលនេះពេលយប់ហើយនូណានាងកំពុងតែលេងហ្គេមនៅពេលលេងហ្គេមនោះនាងក៏ស្រាប់នឹកឃើញឈាមទូប្រត់របស់យើងធ្វើឲ្យអារម្មណ៍នាងបែកឆ្វេងលេងហ្គេមមិនត្រូវនោះទេហើយនូណានាងក៏ចាញ់ហ្គេមទៅនៅពេលនាងចេញពីបន្ទប់ខ្ញុំនិយាយថាទោះនាងជាវិសាយក៏ត្រូវការធ្វើរាល់កិច្ចការរបស់មនុស្សដែរបន្ទាប់ពីនិយាយហើយនាងក៏បានមកអង្គុយមើលទូរទស្សន៍អង្គុយយូរទៅក៏ធុញទៅនូណាបាននិយាយថានៅផ្ទះបែបនេះគឺវាធុញខ្លាំងណាស់ចឹងហើយនាងត្រូវការចេញទៅក្រៅនៅពេលយប់ដ៏ស្រស់ស្អាតបែបនេះនោះណានាងក៏បានដើរលេងហើយដើរកាត់វងមនុស្សព្រមទាំងនិយាយថាមនុស្សដែលនាងដើរកាត់ទាំងអស់នេះមិនសូវស្អាតនោះទេដើរមកដល់កន្លែងមួយស្រាប់តែឃើញកូនឆ្មាដកជូតមួយព្រមទាំងលេងអង្អាវាទៅនាងលេងឆ្មានោះហើយនាងក៏គិតថានាងគួរតែទៅងុយទឹកសម្អាតខ្លួននៅពេលដល់កន្លែងងុយទឹកហើយនោះហើយនាងក៏បានប្រាប់អ្នកលក់តាមហ្នឹងទៅមានសារៈសំខាន់នោះគឺពេលមានគេផ្ញើសារមកលោកទៅស្រីហើយនាងនៅពេលចូលមកទឹកចេញសាច់តកចៃឲ្យអ្នកទាំងអស់គ្នាមើលហើយនោះណានាងគិតថាកាលណាទូឲ្យប្រវយ៉ាងគឺខលមកនាងគិតមិនតន់មកប្រហែលម្ចាស់កន្លែងហើយនាងនោះណានាងចេញមិនឲ្យគេហៅមុនទេក៏ចេញទៅយកនាឡិកាទៅបាត់ទៅបន្ទាប់មកនោះណានាងក៏បានមកជួបយ៉ាម៉ូដោយយ៉ាម៉ូឡមកថាតើនាងជាណានោះណានាងតទៅវិញថាតើអ្នកអាចបំភ្លេចខ្ញុំដោយរបៀបណាឬក៏ខ្ញុំគួរឲ្យស្រឡាញ់មែនទេយ៉ាម៉ូបានទៅវិញដោយយ៉ាងអៀនថាមិនមែនទេខ្ញុំបានន័យថាសររបស់អ្នកគឺសារវាខុសប្លែកនោះណាបានទៅវិញថាគឺដោយសារតែលោកនោះហើយជាមូលហេតុដែលនាងមិនបានជួតសក់នោះឯងបន្ទាប់មកនោះណានាងក៏ជួតទៅប្រវយើងទៅងុយទឹកដែរហើយយ៉ាម៉ូបានគិតថាទៅតែលើកទី1នោះទេដែលគាត់បានមកងុយទឹកនៅទីនេះគឺគាត់មានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនតើគាត់នឹងរីករាយដើរជាមួយនឹងនោះណាជាណែគាត់នឹងរៀនបទពិសោធន៍ពីនោះណានៅពេលចេញពីកន្លែងងុយទឹកវិញនោះណានាងក៏បានសួរថាម៉េចអារម្មណ៍ស្រស់ស្រាយដែរឬទេហើយយ៉ាម៉ូបន្តទៅវិញថានឹងហើយដែលយ៉ាម៉ូបានផ្លឹកនៅមាត់របស់នោះណាក៏បានសួរថាតើគាត់កើតអ្វីយ៉ាម៉ូបានទៅវិញថាមិនមានអ្វីទេក្រៅពីនេះនោះណានាងក៏បានសួរគាត់តើគាត់ចង់ទៅណាទៀតដោយការកាត់របស់យ៉ាម៉ូកាត់ផ្ដេសផ្ដាសបែកឆ្វេងបែកស្ដាំធ្វើឲ្យគាត់មិនយល់ទេគាត់គិតថាវាមិនល្អទេពេលដែលគាត់គិតបែបនេះពេលដែលគាត់ងុយទឹកហើយធ្វើឲ្យបេះដូងគាត់គឺលោតញាប់ខ្លាំងមែនតើព្រោះតែនាងស្អាតពេលដែលមុជទឹកសើមបែបនេះហើយនោះណានាងក៏បានហៅគាត់ហៅ3បណ្ដងគាត់មិនលើសែកម្ដងចុងក្រោយធ្វើឲ្យគាត់ភ្ញាក់នោះណាបានបន្តថាតើលោកកំពុងតែកាត់អ្វីពេលនេះហើយយ៉ាម៉ូបានសុំនោះណាឲ្យបឺតឈាមរបស់គាត់នោះណានាងតទៅវិញថាមិនអីនោះទេបើគាត់ចង់គឺគាត់ចង់បញ្ជាក់នៅអារម្មណ៍របស់គាត់អារម្មណ៍ទី1នោះគឺគាត់មានភាពតានតឹងនៅក្នុងក្បាលចឹងហើយគាត់ចង់លុបបំបាត់វាហើយអារម្មណ៍ទី2នោះគឺគាត់ចង់យល់ពីអត្ថន័យនៃសេចក្តីស្នេហាគាត់និយាយហើយនិយាយទៀតគាត់ចង់យល់ពីអារម្មណ៍ហ្នឹងហើយគោលបំណងរបស់គាត់នោះនឹងខ្លាយទៅជាបិសាចជឈាមដូចនោះណាដែរ
ต่อปีก็ให้หนูนาเนียงกับบ้านจิจุชิมก็เตอจิจุมันจะอาจก็ซ้อมทางเตี้ยโปรไงนี่เรียงเคลมติชายในเป้ในหนูนาเนียงจิจุยอจิจุยอถวยตัวโปรยังคือบะกำลังคลั่งมันแตนให้หนูนาเนียงบ้านมันจอบในการเบิร์จิจุเชียมไอ้ซัวแต่ยามเอาท่าแต่มันได้เจออย่ามองบ้านต่อตะเวนคือมันได้หนูเต้ก็เป็นในก็กำปงแต่บะกำลังจะให้อย่ามองบ้านซ้ำด้วยนาท่าโปรเกตไรแต่สำราในแต่สำนักในจันนี่ไอ้เป้เจอตะขนมหนูนาเนียงมันเอาไอ้ตัวไอ้โปรยังบ้านสำนักหนูเต้เราก็แต่ฮัลโหลสบายแต่ตัวไอ้โปรยังคือมีอารมณ์ท่าก็จะชื่อบ้าคลั่งมันแตนเป็นหนูนาเนียงก็บ้านหอบแต่เลยตัวโปรบยังให้โปรแดงในใหญ่ท่าหมอกดอตีนี่ให้แต่มันจะทั่วไว้ซ้ออย่ามองบ้านชายตัวเป็นท่าอ้อยมเกิดอย่างน่าโปรได้ขยมกระท่าเนียงตรมได้เจมันเปียเต้หนูหน้าเนียงกระท่าคือไปตรมเตยนะให้พร้อมแจ้งมันต่อเตะท่าคือพร้อมเปลี่ยนระบบเยิงให้มันต่อได้เชื่อมระบบโลกคือวิชงานให้หนึ่งไงได้เนียงหนึ่งถ้วยโลกไม่อารมณ์ท่าสับสร้างอารมณ์สบายอารมณ์ปีบาจัดอารมณ์ข้างวิมีนักน้องต่างอ้อให้อย่าโมกับบ้านออกก้นแต่เนียงให้หนูหน้าเนียงปลอกไก่อย่างบ้าท่าเนียงกระปงแต่ในใหญ่ปีเรื่องหนุเต้เรื่องอาเพียให้อย่าโมบ้านในใหญ่ท่าเนี่ยปัจเจียกรอกคลังนะแต่เมื่อเรื่องแบบนี้ก็ช่วยแต่โปรเกจิงหมอกเราอย่ามองมันกระทาบานูหน้าเนียงปราบกอดปิ้มเราแดเนียงเบอร์เชื่องกันหลงเมาวิอาถ้วยกอดปลาให้เจียปีบ่ายจัดคลังให้เมื่อเตอร์ได้รู้ก่อนนี่ใหญ่มันต้องมาประมาณหนูหน้าเนียงกระทาหนูเจียมันดูได้เนียงคลอบเบอร์เชื่องกันหลงเมาวิถ้วยยาโมนี่ใหญ่ท่านี่คือตัวไปให้อันจังให้หนูหน้าเนียงกับบานย่อปีอัตนัยได้ยาโมกำปงแต่กัดให้หนูหน้าเนียงนี่ใหญ่ท่าอ๋อโลกอ่อนจัดแมนเต้คือโลกปัจจิโกยสลายแมนเนียงเวทเชื่อมนุษย์ปรแมนแต่เนียงมนุษย์ไรก็มาเลิกแรงได้มันไอ้นุเต้ลูกก็บารอมไอ้ตายเลยนี่เนียงเมียนแต่ก่อนไม่แน่นุเต้ไอ้เลยให้อย่ามองว่านี่ใหญ่ท่าไอ้เลยแมนเต้จอแหนกรอยโน่แต่แหนกกันยังนะหรือก็เนี่ยทัวเวทโดยเจียเนี่ยกระปงแต่ทัวจมวยหนังขยมนู่นน่าถ้ามันแมนุเต้คือเนียงเมียนกลางเงียบอลเนียงคือทัวสบากรรมเอาไอ้เปล่าหนังไรให้อย่ามองบ้านมันต่อท่าแต่เนี่ยทัวเรื่องจมวยหนังบรอใบมันซอมโรแมนเต้นู่นน่าฉลาดต่อตะวันทำมันแมนุเต้ปรอหาจีเนี่ยมันได้ดังท่าเนียงทัวสบากรรมใบนานุเต้ให้นี่เนียงนังปัญญลนี่ให้เหลวจีสบากรรมระบออนถ้าเนี่ยตรกามาซาแบบนาเคยตอนในบ้านนี้ทัวยาเมาบะจังแกมองอ่ะคอมแต่เกิดเรื่องไอ้กรอท้ายแกเธอก็แบบสมรมเต้มันต้องเมาหนูนะเนียงก็เอาไอ้ท่าจูไอ้ปรอบอยังคือเจริญมวยนะคือเมียนมาซาจรันปรอเพศคือปีเลิกปีกราวปีมกให้เมากับบ้านในใหญ่ท่ายกคางขนองไว้อย่าเราปีมกเต้คือคลายมาจลจักกับเพลโอนให้โน่นน่ะเนียงกับบ้านมาซาตามย่าเหมอเจอจัดให้เนียงกับหลังจีก็โดยใส่หันจังขณะไปในทัวเอาอย่าโมปัจเจใบจือคละครั้งมันแตนโหโดยตักจังให้นู่นน่ะเนี่ยกับบานสัวท่าตาเมียนารอมยังน่าได้ไปนี่ยายแบนนี่ให้ก่อหลังเตอปีมกมาดองให้นู่นน่ะเนี่ยยายท่าประหายจึกคนกันตอนระบโลกในมันเงียบมุเต้ไปแต่เนียงทัววิเจ้าก็ปราบไอตัวไอปรอปอยังทัวตามเนียงปราบคือโลกในไอเงียบเนียงหนึ่งปราบปีกันเลยทำใบใหญ่โลกหนึ่งหอยเกงนี่ให้เจียไปที่ด่าเนียงทัวด่าเตะดิจนคือเนียงตายแต่เอาทนำแต่ปุกเกให้อายโปเกเล่ถ้าทนำนั่งจิตนำเงินหอยเกงแล้วไปโปเกเล่เปียหายเนียงก่อทัวแบบนี้ สระแต่เป็นนักเมียนอาเตติจนได้มารุมค้างได้สอบระบอกเกให้นูน่าเนียงกับบานแต่เมื่อท่าคือรุงเนียงเพลย์ดอกพลามาซาในหมกนูอันจังให้แต่เมียนอาเตติจนแบบเราใบนี้อาเตติจนนั่นคือจิมหนูใส่ให้นูน่าเนียงกับบานซ้อมเตยยาโมท่าเอายาโมเตยมาซาเอาอาเตติจนระบอเนียงสันเตยเป็นนี้รุงเนียงเมียนเพียบในหอดครั้งนะมันต้องมายาโมกับบานเตยแต่ตัวเนี้ยวให้กระสุนในรีมเนี่ยนูท่าเตยการสปากรรมไอ้ได้บ้านให้เนียงกับบานในท่าตรการสวากรรมมาซายามาวันท่าโอ้ปรากฏนะเนี่ยอันเจนโจขน้องหอยรองจำมันตีได้ยาโมกับบานแต่ให้นู่นน่ะเอาเตยถวยสวากรรมเอาเพี้ยวน่ะเนี่ยมันควงเตยกระตับปีเลงแกมให้พร้อมแต่ในยัยท่าไอ้มันจ้องเตยป่าสายต้นเรามาเนียงแมนเตให้ยามาวันในยัยท่าเกิดวิอากรครั้งน่ะนู่นน่ะบ้านในยัยท่านเทียท่าบ้านโลกถวยสวากรรมนี้จำนวนเนียงนั่งอ้อยน้ำทับแต่โลกคือแบบนี้ให้ตาโลกจองบานได้หรือเต้คือแบบนี้
សាច់រឿងយើងនៅភាគ5លេង flashback នៅក្រោយបន្តិចគឺនារីម្នាក់នេះហើយគឺនៅវិភាគមុននាងកំពុងតែចេញពីកន្លែងផឹកស្រានាងក៏ថាមិនល្អនោះទេតែកំពុងជិះតាក់ស៊ីនោះម្ចាស់តាក់ស៊ីនិយាយរឿងមិនល្អឲ្យនាងស្ដាប់ហើយនាងក៏សុំចុះបាត់ទៅពេលនាងកំពុងតែដើរតាមផ្លូវនាងគិតថានាងផឹកស៊ីជាមួយនឹងក្រុមការងាររបស់នាងគឺមិនល្អនោះទេពួកគេចង់តែរំលោភបំពានទៅលើសិទ្ធិរបស់នាងហើយរូបនាងមានឈ្មោះថាខៃយូស៊ូមេចង់ឲ្យខ្ញុំសុំហៅស៊ូមេទៅស្រួលហៅហើយពេលនេះស៊ូមេនាងកំពុងតែដើរត្រឡប់ទៅផ្ទះកំពុងតែដើរនោះស្រាប់តែនៅឃើញរឿងអ្វីមួយពេលនេះនាងកំពុងតែស្រួលខ្លួនចង់ឲ្យគូទៅម៉ាសាឲ្យស្រួលខ្លួនម្ដងកន្លែងនោះហើយជាឋានសួគ៌របស់នាងចង់ឲ្យនាងដើរកាត់ទីនេះហើយត្រូវតែទៅស៊ូមេនាងដឹងដោយសារគឺនោះណាធ្លាប់ហៅពេលទៅទីនោះហើយធ្វើឲ្យស៊ូមេនាងមានអារម្មណ៍ល្អខ្លាំងណាស់ចង់ឲ្យលើកនេះនាងនឹងមកទៀតសេវាកម្មនេះមិនអាចចោលនោះទេនោះហើយជាមូលហេតុដែលនាងមកទីនេះឃើញដោយប្រុសរបស់យើងហើយតពីភាពមុននោះណានាងក៏បានថានាងនឹងផ្ដល់ស្នាមថើបទៅឲ្យលោកបើលោកធ្វើសេវាកម្មនេះចំនួននាងស៊ូមេពេលនេះនាងកំពុងតែចាំយូរខ្លាំងណាស់ហើយក៏និយាយថាកាលណាចេញមកគឺចេញមកហើយតារាធ្វើឲ្យស៊ូមេបាក់ចកែផឹងតែម្ដងអាចចេញមកងុំឲ្យកាច់ដៃឲ្យនាងភ័យខ្លាំងមែនតានស៊ូមេនាងក៏ថាដឹងតែខ្ចប់ហើយពេលនេះខាងណាពេលនេះទួយប្រុសរបស់យើងកំពុងតែម៉ាស្សាឲ្យស៊ូមេហើយនៅក្នុងខ្លួនយ៉ាម៉ូចេះតែគិតថាគាត់ធ្វើការបែបនេះមិនមែនដើម្បីតែស្នាមថើបនោះទេដោយសារគាត់ចង់ជួយនាងហើយស៊ូមេបានគិតថាខំតែភ័យគឺអាម្នាក់នេះម៉ាស្សាមិនឈឺនោះទេហើយអារម្មណ៍មិនល្អទៀតផងហើយយ៉ាម៉ូបានសួរទៅនាងថាតើយ៉ាងម៉េចដែរស៊ូមេនាងក៏បានសុំអភ័យទោសឲ្យថែមកម្លាំងតិចមករឿងតាមពិតនោះអាពេលនេះវាមិនមានចិត្តនោះទេវាគ្រាន់តែចង់បានលុយយ៉ាងហើយវាក៏សម័យថាបាច់គុណសៅលីងកុងហ្វូចូលខ្លួនហើយធ្វើឲ្យស៊ូមេគឺមានអារម្មណ៍ថារំសើបពិតជាល្អខ្លាំងមែនតើស្រាប់តែមិនទាន់បានប្រមាណនោះធ្លាក់ទឹកដៃវិញហើយក៏ស្រឡឹងទៅយ៉ាម៉ូហើយគិតថាមិញធ្វើល្អសោះណាឥឡូវមិនធ្លាក់ទឹកដៃលឿនបែបនេះព្រោះនាងពិតជាអស់អារម្មណ៍រំសាយហើយបន្តមកស៊ូមេក៏បានសួរថាតើលោកអាយុប៉ុន្មានហើយយ៉ាម៉ូក៏បានឆ្លើយតបទៅវិញថាគាត់អាយុ14ឆ្នាំព្រមទាំងប្រាប់ឲ្យនាងងើបមកគាត់នឹងធ្វើចូលទៅវគ្គបន្ទាប់ពេលដែលស៊ូមេនាងងើបហើយនាងគឺភ្ញាក់ផ្អើលខ្លាំងមែនទែនគឺអាយុ14ឆ្នាំគឺលោករៀនសាលាវិទ្យាល័យមែនទេយ៉ាម៉ូក៏បានតបថានឹងហើយស៊ូមេថែមទៀតថាហើយបើបានជាលោកនៅទីនេះគឺគាត់នៅទីនេះដោយសារគាត់មិនទៅរៀនធ្វើឲ្យស៊ូមេពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនហើយយ៉ាម៉ូក៏បាននិយាយតាមដំណើររឿងថាគាត់មកទីនេះដើម្បីរកលុយពេលដែលគាត់នៅសាលាគឺធុញខ្លាំងណាស់អញ្ចឹងហើយគាត់ក៏ចង់ដូរជីវិតចេញពេលយប់ម្ដងនៅពេលដែលគាត់ចេញពេលយប់គាត់មានអារម្មណ៍ថាល្អខ្លាំងណាស់គាត់ចង់ធ្វើអ្វីគឺធ្វើនងបានតាមចិត្តហើយស៊ូមេបាននិយាយថាអូលោកគឺដើរតាមផ្លូវច្រៀងតប៉ែឡាយពេញនឹងមែនគឺបែបនេះបានលោកចូលចិត្តចេញពេលយប់បែបនេះនៅពេលយប់បែបនេះគាត់ចេញដើរលេងជួបតែមនុស្សល្អហើយគាត់ក៏រាប់អាននេះហើយជាមូលហេតុរបស់គាត់ហើយស៊ូមេនាងនិយាយថាការនាងនៅប៉ិនគាត់នាងក៏ធ្លាប់ចេញពេលយប់ដែរគឺនាងមានអារម្មណ៍ថាពិភពលោកនេះជាពិភពលោកឯកជនរបស់នាងពេលនោះហើយជាអារម្មណ៍ក្តីសុខរបស់នាងតែនាងបានចាំវាតែបន្តិចនោះទេនៅពេលនិយាយហោហាលធ្វើឲ្យនាងមានអារម្មណ៍ពិតជាសប្បាយមែនតើពួកគេនិយាយទៅដល់ឃ្លាដែលនាងត្រូវទៅធ្វើការហើយស៊ូមេនាងបាននិយាយថាពេលដែលនាងធ្វើការទោះរឿងមិនត្រូវសោយក៏ត្រូវតែសោយទោះរឿងមិនត្រូវញញឹមក៏ត្រូវតែញញឹមនិយាយបែបនេះហើយធ្វើឲ្យស៊ូមេស្រក់ទឹកភ្នែកត្រហោយំឲ្យអាណិតជាមួយនឹងពាក្យទាំងអស់នេះហើយយំមិនបានប្រមាណថៅកែរបស់នាងក៏បានទេមកពេលនោះស៊ូមេនាងនិយាយថាគឺគេមកហើយធ្វើឲ្យនាងភ័យខ្លាចខ្លាំងមែនតើស៊ូមេនាងពោលថាបើនាងមិនចង់ទៅក៏ត្រូវតែទៅហើយរូបនាងក៏បានទៅលើកទូរស័ព្ទនាងឆ្លើយថាបាទនាងនឹងទៅនៅពេលនេះហើយយ៉ាមកពេលនេះកំពុងតែអាណិតនាងដោយគិតថាជីវិតរបស់នាងគឺដូចគាត់ខ្លាំងណាស់អញ្ចឹងហើយគាត់មិនឲ្យនាងទៅដោយការម៉ាស្សាមិនទាន់រួចរាល់នោះទេស៊ូមេនាងក៏សុំឲ្យយ៉ាម៉ូទៅក្រៅបន្តិចតែយ៉ាម៉ូបានថាគាត់មិនទៅនោះទេព្រមទាំងទៅបិទទ្វារចាក់ឡុកថាពេលនេះមិនទាន់ដល់ពេលបញ្ចប់នៃការម៉ាស្សានោះទេគាត់មិនឲ្យនាងទៅជាដាច់ខាតនិយាយបែបនេះយ៉ាម៉ូក៏បានហៅនោះណាក៏អាចក៏ចេញតាមចិញ្ចាំងដោយនិយាយថាមានរឿយកឡើងបានជាលោកចាក់ឡុកបែបនេះហើយយ៉ាម៉ូបានឆ្លើយទៅវិញត្រូវតែហាមឃាត់នារីម្នាក់នេះគឺហាមឃាត់នាងមិនឲ្យទៅធ្វើការនោះទេនោះណានាងលើបែបនេះក៏យល់ហើយក៏បានទៅចាប់ស៊ូមេចាប់ក៏វែងតាមប្អូចបាត់ទៅគឺបែបនេះមែនទេយ៉ាម៉ូថាមិនមែននោះទេ
สมัยเป็นในเนียงกำปงตาท่าอ๋อเนียงกำปงเจ็ดเป็นจอบจีบวัดไทยโดยไพ่อมันบ้านอย่ามอกับบานเหาะเมานี่ยัยท่าแต่เนี่ยยังไม่ใช่ในเปโปเกมาดาวกล้องสมัยบ้านนี่ยัยท่าคือเนียงต้นเจ้งเงยมันรุ่ยนู่เต้พยายามมอกับบานซ้อมโตเนียงได้ท่าคือกอดมันจังอ้อยเนียงตื่นจังใบนี้นู่เต้คือกอดเคยยังยมนุ้ยให้ลูกเนียงถั่วไว้ดอยมันบัดบังของพลูนู่เต้สมัยเนี่ยนี่ยัยท่าคือไอ้เนกไม่ไอ้มันยลนู่เต้การทั่วก้ามันโดยตื่นสลาเต้เป็นนี่ไอ้มันตอนยลารามปีมันอุปิงไว้ยามอกับบานสลายเตเว้นท่าตัวก้อนมันยลปีอารามมันอุปิงไว้แมนให้ก้อนมันไอ้บังคอมพลูให้ถั่วไว้มวยแต่ก้อนมันจังถั่วเต้โดยจีเนียงเคยให้คือโนหน้าเนียงคือเจี๊ยบใบซาให้ก่อนเมาตีนี้ดับใบคลายตะเจี๊ยบใบซาด้วยเนี้ยจังให้อย่างกาจิมวยนั่งปีพบโลกมวยนี่อย่างมันบาดห้ามคอบสัตว์ลุนให้นูเต้อย่างจังถั่วนี่ถั่วโนมันบาดสันทัดกล่าวมันเจียเกนูเต้เรื่องนี้ลูกเนียงกูแต่ยลให้สมัยเนียงกัดแท้แมนให้คือเนียงมันกูถั่วใบนี้นูเต้ให้โลกเมียนสบันจังคลายเจี๊ยบใบซาคือปัจเจกูอ้อยอสมน้อยครั้งนะคลอนแต่กัดใบในให้ถั่วอ้อยเนียงปัจเจอสมน้อยครั้งมันเต้นให้ยามอบ้านในยัยท่าแต่เมียเรือไว้กาลังมาจีเนียงซอยบ้านนี้สมัยเนียงในยัยท่าโลกบ้านรับเนียงถ้าโลกจังคลายเจี๊ยบใบซาเกียคือกูอ้อยอสมน้อยครั้งนะให้ยามอมามันต่อแทนเจ้าท่าคือเนียงมันปรับก็ถากอดอาดาตามเพลอในเปนาก็บ้านคือนี่เฮ้ยจีสระวะเยิงนี่ใหญ่ใบนี่เฮ้ยสมัยเนียงก็บ้านบ่าแต่ตามเพลอได้เลยกระท่านี่เฮ้ยจีสระบอกยอมแมนเต้ให้เนียงก็บ้านออกก่อนยามอถ้าโลกไปเจียมเนอละอครั้งหน้าได้ถั่วเอาสมเปียระบอเนียงเถอะจ้าที่เจียงมอนนี่ใหญ่ใบนี่ให้ปัวเกก็เศร้าจุ่มเนี่ยให้สมัยเนียงก็บ้านมันต่อที่ท่าคือเนียงโจรปอเอาโลกขลาจะเจียบใบซาให้เนียงปีนี่เตยแต่ถั่วกาบันต่อเรียบน้องจริงเตยให้อย่ามอกบ้านห้ามคอดเนียงได้นี่ถ้าบากอดคลายจะเจียบใบซาก่อนนางปลายคลายเนียงแต่เจียมมันแน่ในขนมจำนำโนให้ไปถั่วเอาสมัยเมียนร้อมท่าเปิดเจียไตรอ้อหายอินครั้งมันแตนบนต่อปีสมัยเจงตะบาดหนูนาบ้านในยัยท่าให้โลกบานปลอกกาบ้านนี้แจ้งตะโลกมันตวนคลายจะเจียบใบซาพองโนให้อย่ามอบ้านในยัยต่อตะเวนท่าคือเหมือนไอนูเต้เมียก้มแต่เมียนไทยโนปากอดคลายจะเจียบใบซาแมนกอดนางเพื่อไอเนียงหนังลงสายกอดให้หนูหน้าบ้านในยัยท่าบ้านให้เนียงเหมือนจังสดับโนเต้โลกในยัยบ้านนี้บ้านในทาโลกจังมังกาดกลใจให้อย่ามอบ้านตรำตายย่ำรุมลังไว้ง่ายอย่ามอกับบ้านมาแต่หนูหน้าเตี้ยให้โปเกก็สู้สวยเนี่ยยังเตอให้อย่ามอบ้านในยัยท่าตาโปเกตื่นดาเลยเนอนะในไปยกนี้ถ้าอย่างกูตาจิสกีเล่นหรือก็ตื่นมือก้อนหรือก็ตื่นหาตักหนูหน้าเนียงในยัยท่าคือล้อหน้าแต่หาตักไปนี่เนียงเมียนร่ำท่าจ่องแต่หาตักจังหายเนียงก็เรียบจอมตื่นยอกสำเรียบบอมเปียได้อย่ามอก็ท่าเหลือเราสะนังพองในไปโปเกตัวดอกกันไหลหาตักอย่างสะอาดมวยยามอกอดบ้านน้องก้อยจำหนูหน้าได้เมื่อเนอที่นี่คือเมียงกันไหลอู่ออกครั้งหน้าเมียนแดงใสสะอาดเปิดเจียกูอ้อยสโลลันให้เนอที่นี่เมียนเรื่องเพี้ยสาสองอ้อยกอดมือเตียดพองหมอกปีนี้หายปีหน้ามันเมื่อเมียนตายจำไรได้เคยในรีตังออโนเสียเปียอย่าโมกระท่าตาหนูนะเสียเปียบ้านนะคือบีกินีแมนเต้ให้หนูนะเนียงเข้าบ้านให้กอดท่าเฮโคกาเกิดแดงสตรองดอยหนูนะเนียงคือมันเสียบีกินีนูเต้คือเสียหลังจัดแต่มาดองให้อย่าโมบ้านในยัยท่าจมเสียจัดจังแมนหนูนะท่าเมียนชดขนองตาเย่บ้านนี้ให้หนูนะเนี่ยก็บ้านท่าเนียงจองปักซาจังหายเนี่ยกับบ้านเตติงซาเนเลยบัตเตอร์ให้อย่าโมกับกระตามเนี่ยไอ้ท่าสีแบบนะกอดมันโยนนูเต้เนเป้ดาเตติงซาอย่าโมบ้านเลยแค่นี้ยัยท่าเนียงสะอาดจูดโดยตอกตาจังให้เนเป้หนูนะเนียงจอปีติงซาไว้เหมือนบรอปีเนี่ยใหญ่ยองหนูนะถ้าไปนี่ตาลูกเนียงเมียนกูสไนเลยนะบ้ามันเมียนนูเต้อ๋อยเนี่ยทั้งปีเผยจิมัดแพะบ้านเต้ให้ยาเมาหรือเปียทามัดแพะบ้านนี่ก่อรถโจเตยังเลื่อนดอยบันโชคในเนี่ยทั้งปีกล่อมอ๋อยนี่ยัยบ้านนี่ก็ดักในนู่นน่ะจะเจ๋งบาเตอร์ให้เนี่ยไปได้ตามเพลหนูนะบ้านให้ยาโมท่าตาโลคังเนียงแมนเต้อ๋อยเนียงส้มโตพองคือบรอแต่งปีเนี่ยนูเต้ได้เมาปนป้องจ่องยาเนียงยาโมบ้านสลายต่อตะเวนท่าเหมือนคังนูเต้คือก็มันจังอ้อยบรอแต่งปีเนี่ยนู่ใหญ่เปียมัดแพะด่าเนียงรูกอดนูเต้คือจีมัดแพะระวังเนียงคือมัดแพะแต่ไม่ได้
ก็นู่นน่านี่ใหญ่ท่าตาลงมันจ้องตะเลงอ่างตักเตียเตแมนเต้ให้ยาโมท่าปรากฏหน้ารูกอดมันจ้องจูบมันดูแต่งอ๋อนูหรือแบบนี้ให้หนูหน้าเนียงก็บ้านจับเอาตัวปลอดบอเยอะรู้ชอเตอกันไหลอ่างตักในสลาได้ยาโมเรียนนู่นน่าเนียงนี่ใหญ่ท่าเลยในตีนี้ก็บ้านได้ให้เนียงก็บ้านพอจอเตออย่างเลื่อนวิเฟอร์เอาคลุนดอกบอกก็เสริมโจกแต้มดองไปนี่นุ่งหน้าเนียงกับวามเศร้าพร้อมแต้มยัยท่าสบายเต้ไปนี่ยังอาจเลี้ยงปีเนี่ยบ้านคือดอเประบอเนียงหายมันต้นน่ะใส่เจืองเยื่องเคยจะหมอยอย่างยาโมกับปงแต่ได้ให้สมัยกับบานเคยกอดหายกอดเตอให้โรงเรียนกับบานสวสกตกกอดหายได้จริงเตอมันต้นปีมวยสระบอกไม่กอเพลี้ยงกอดกับบานได้เจ้าเหนือกล่อมเปี้ยนกับหมอยสามคลุนในจังนะให้กอดกับบานสำลังเคยเนี่ยริมเนี่ยดอยท่าเกกับปงแต่ทัวไว้น้องดอยลูกเนียงกับปงแต่ปาริสัตเกแมนเตมันต้นปีสำลังเกเอามวยสระบอกเนียงกับบานเคยกอดก็เลิกได้สู่ได้แต่กอดจังนะให้ยาโมกับบานเลิกได้จะเว้นเตอคือกอดชงอครั้งหน้าตาเนี่ยริมเนี่ยนั่งเฉียนะเนเปโนกอดกับบ้านกอดตะกรอยอมาพักเนเปเงยจะเลิกคือเคยอุ่นสาระบายยังได้รู้เนี่ยนี่ใหญ่ท่าตาโลกำปงทั่วไว้ในตีนี้เปนี่โลกเมียนเคยยาไว้เต้ยาโมบานในใหญ่ท่ากอดเคยคือเคยเนี่ยงปาริเซตบรอมันเนี่ยแต่กอดมันดังเรื่องไอ้ดูเต้ให้อระบายยังบานในใหญ่ท่าคือบรอมันเนี่ยเหม็นนะงะจ้องออกลาเนียงแต่เนียงบานในใหญ่ท่าเนียงจอบการนาเป็นจังหายบรอนุกระดาจริงบัตเตอดอยเปนี่เนียงจองเตอเปียเข้าบ้านได้แต่เนียงออดซอกเป้จ่องมองกอยเล่ชิมวยนั่งไอย่อนี่ใหญ่ท่ามันไอนูเต้เมื่อเตอขาระบอเนียงโดยเจียซาสลาแต่ลูกเนียงเรียนจ้าเจียงกอดมันตีโอนวอเยื่องถามปัดแมนไอซาสลาโดยเนียงคือโกยสลันได้เลยเต้ยาเมาบานนี่ใหญ่ท่ามันแมนูเต้ก่อนมันจองบ้านในบ้านนั่งนูเต้อ๋อจองบ้านในบ้านนั่งให้แมนยังเคยได้ยินโลกมือระบอยำเหลาเนี่ยให้ยาเมาบานประกายยังเลื่อนถากอดพลักเต้ก่อนมันบ้านจับร่ำไอแตงอ้อนี่ใหญ่แบบนี้ให้เนียงก็บ้านยอกเพศเจ้าระบอยาเมาหยอกมอกพักเกรดจินจัวยาเมาบานนี่ใหญ่ได้แต่นู่นเจียระบอกอดนูเต้ออนระบอยังก่อบ้านได้เจนเต้ให้ยาเมากันเนยแต่ดาตามเนยแต่ท่าหนูเจียเพศเจ้าระบอกอดหายไว้เนียงทั่วบ้านนี้อ๋อตลกจังบ้านแมนเต้หมอกจอกเนยตีนี่เมาให้ยาเมาก่อจ้องดังถ่าเนียงก็ปงแต่เตยนะก็ด่าตามเตียเตอตามมันต้อนบานประมาณรุ่งเนียงก็เหาะเมากันตรบเอาตัวปลออย่างนั้นบ้านนี่ใหญ่ท่าออกก่อนรุ่งเนียงเรียบนังข้ามตัวปลอระบายเยอะจริงจุเชียมหายเมียนเอาไว้มวยเหาะอย่างเลื่อนโดยภายในเป็นเต้าหนูเจนูนะกัดได้โอนใส่ระบายเยอะดาดตามร้องนูนะชดไปนี่คือกายสหายครั้งแม่นแต้นให้โอนใส่ระบายเยอะก่อสกอลได้หนูเจนูนะแม่เด้ให้ยอมในใหญ่ปราบมองเตอคือรูปโอนใส่ระบายเยอะคือเมียนชโมท่าเสรีโอเนียงท่านี่จีบรอได้เนียงกับปงในจมวยแมนเต้อันจังให้ขยมหนังยอกปีเนียงหนูนะให้ซีรีเนียงก็บ้านเหาะเตยยอกตัวปลอระบายเยอะ殺すかだ相変わらずバカ力เนเป้เสรีเนียงจับหนูนาจอบหายเล่งมกไหนตัวเอาแน่เตี้ยก่อบานจับยาเมาหอแจงบาเตอดอยเสรีปีนี้ตัวมันจอบโนเต้หนูนาเนียงก่อบานตรวจเสรีเป่าตะกร้อยอย่างมวยจำง่ายได้นะงะตาเสรีไอ้โยกอย่าโมเตนะก็ใส่เรื่องไหนเลยนะเว้นอย่าโมปีนี้ก่อเมียนารอมเผยครั้งนะให้กอดกระแทกนี่กิจิบิซาจินจิเชียมันเต้ให้โรคเนี่ยก่อบานนอมยาโมเตอกันไล่มวยดอยก้าหอจอยังเลื่อนเนเป้ยาโมมาเดากระไม้เคยจมูกหนึ่งเนรีใบเนี้ยเนยจำกอดให้โอนชูระบายเยอะบานในยัยท่านี่ก็เจียมันดูได้หนูนาเนยจมูกแมนเต้เมื่อเต้โดยเจียกจูดหลังนามันต้องมาโอนเสยบงกระท่าแมนให้เป็นนี่ยาโมกำปงแต่ก็ท่าปูเกคือเจียใบสาจินจุเชียมทางอ้อมแมนเต้คือหนูนาถลอบปรับกอดปีใบสาจินจุเชียมคือเหมียนเพียบแต่เตียนพอต่อมาโอนสระปอตะกร้อยบานในยัยท่าจำน้าบ
4នាក់ពួកយើងតើលោកជ្រើសរើសមួយណាមកអង្គុយជាមួយហើយក៏ណែនាំខ្លួនថារូបខ្ញុំនេះគឺមានឈ្មោះថាណៃក៏បន្តមកម៉ៃដូរីស៊ូកាប៊ូរ៉ាហើយម្នាក់ឃើញតាំងពីដើមរឿងនោះគឺសេរីហ្នឹងឯងហើយមកបាននិយាយថានូណានៅឯណាធ្វើឲ្យអ្នកទាំងអស់គ្នាពិតជាគាំងហើយនីកូនាងបាននិយាយថានូណាបានលៀងខួរក្បាលរបស់លោកមែនទេបានជាលោកគិតបែបនេះហើយពួកខ្ញុំទាំង4នោះតើលោកគិតយ៉ាងណាហើយមកបាននិយាយថាខ្ញុំមិនគិតបែបនេះទេបន្តមកគេមិនផុតពីកន្លែងអង្គុយនោះទេហើយណៃកូទ្រាំមកបានក៏ចាប់យ៉ាមកអង្គុយទៅហើយម៉ៃដូរីនាងបាននិយាយថាតើពេលនេះលោកនៅព្រមចារីដែរឬទេប្រហែលជាអត់ទេមើលទៅហើយអ្នកទាំងអស់គ្នាក៏បានចោទសួររឿងបែបនេះមែនហើយលោកយ៉ាមកតើលោកនៅព្រមចារីដែរឬទេហើយយ៉ាមកបានតទៅវិញថាមានរឿងអីកើតឡើងបើគាត់នៅព្រមចារីនោះធ្វើឲ្យអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលខ្លាំងមែនតើហើយណៃកូមិនបានប៉ុន្មាននាងក៏បាននិយាយជាមួយយ៉ាមកហូហែធ្វើឲ្យអ្នកទាំងអស់គ្នាគិតថាមិនបានប៉ុន្មានផងមានភាពស្និទ្ធស្នាលលឿនបែបនេះមែនទេបានជានូណានៅជាមួយយ៉ាមករហូតហើយយ៉ាមកគាត់បាននិយាយថាអ្នកតែងតែនិយាយអំពីនូណាតែអ្នកមិនបាននិយាយពីអ្នកទាំងអស់គ្នាដែលនៅទីនេះធ្វើឲ្យណៃកូក្តៅតែម្ដងហើយអ្នកទាំងអស់គ្នាកំពុងតែនិយាយគ្នាបែកអូហូស្តឹងកាន់មកដល់នូណានេះវិញកំពុងតែវាយគ្នាអស់កម្លាំងខ្លាំងមែនតើហើយសេរីបាននិយាយថាយើងឈប់វាយគ្នាទៅឥឡូវយើងមកពិភាក្សាគ្នារងនៃបញ្ហាម្ដងសេរីនាងចង់សួរថាហេតុអ្វីជានូណាតែងតែដើរពេលយប់ជាមួយយ៉ាម៉ូលហូនចឹងហើយនូណាឆ្លើយទៅវិញថាគឺនាងចង់បង្កើតកូនចៅនោះទេហេតុអ្វីបានជាហាមឃាត់នាងបែបនេះសេរីថានូណានាងធ្វើបែបនេះដឹងទេថាបុរសម្នាក់នោះស្ថិតក្នុងគ្រោះថ្នាក់ហើយតែស្អីរឿងមកទីនេះម៉ៃដូរីនាងនិយាយថាមើលទៅលោកដូចជាខ្ជូតខ្លាំងណាស់ធ្វើឲ្យអ្នកទាំងអស់គ្នាដឹងថានេះគឺជាល្បិចរបស់ម៉ៃដូរីនោះទេហើយបន្តថែមទៀតថាគឺនាងចូលចិត្តមនុស្សខ្ជូតខ្លាំងណាស់តើរូបនាងអាចទៅអង្គុយចិត្តគាត់បានទេហើយយ៉ាមកក៏ឆ្លើយយល់ព្រមណៃកូនាងនិយាយថាគេមិនរួចពីម៉ៃដូរីនោះទេប៊ូរ៉ានាងក៏ថានឹងហើយហើយម៉ៃដូរីនាងនិយាយថែមទៀតថាតើរូបនាងគឺគួរឲ្យស្រឡាញ់ដែរឬទេមិនពិតទេប្រហែលជានាងមិនស្អាតទេមើលទៅហើយអ្នកនៅទីនោះប្រហែលជាគិតថាយ៉ាមកឆ្លើយថាម៉ៃដូរីគឺស្អាតហើយយ៉ាមកក៏គាត់បានឆ្លើយថានាងមិនមែនជាមនុស្សដែលគាត់ចង់បាននោះទេចឹងហើយនាងគឺធម្មតាសម្រាប់គាត់ធ្វើឲ្យអ្នកទាំងអស់គ្នាកាំងបងតែម្ដងហើយណៃកូនាងបាននិយាយថាតើលោកយល់ពីសេចក្តីស្នេហាដែរឬទេយ៉ាមកឆ្លើយតទៅវិញថាគាត់មិនយល់នោះទេតែគាត់នឹងធ្វើឲ្យនូណាធ្លាក់ក្នុងអន្លង់ស្នេហ៍របស់គាត់ហើយនូណានាងក៏មកតន់ពេលដែលយ៉ាមកកំពុងតែនិយាយវាធ្វើឲ្យរូបនាងពិតជាអៀនខ្លាំងមែនតើដោយនូណាទន់ជើងងើមិនចង់រួចនោះទេស៊ូកាក៏បានជួយនាងថាយ៉ាងម៉េចហើយដោយនូណានាងមិនបាននិយាយអ្វីស៊ូកាសន្មតថានាងកំពុងតែអៀននិយាយមិនចេញនោះទេយ៉ាមកក៏ទៅសួរនូណាថាមិនអីទេឬនូណាតទៅវិញថាបាត់មាត់លោកនិយាយអ្វីខ្លះពីខ្ញុំហើយស៊ូកានាងនិយាយថាយ៉ាងណាក៏គួរតែអរគុណយ៉ាមកដែរហើយនូណានាងនិយាយថាឆាប់ចេញពីទីនេះមកយ៉ាមកហើយណៃកូនាងនិយាយថាឆាប់ទៅមិនមកអង្គុយលេងជាមួយនឹងពួកយើងសិនមកហើយបូរ៉ានាងថែមទៀតថារញាប់ទៅណាហេតុអ្វីនាងធ្វើបាបបរមម្នាក់នេះគឺពិតជាគួរឲ្យកំសត់ខ្លាំងណាស់តើលោកចង់នៅជាមួយនាងដែរឬទេហើយនោះណានាងនិយាយថាយកដៃដកអខ្វល់របស់នាងចេញទៅបើរូបនាងមិនចង់មានរឿងបូរ៉ាហើយបូរ៉ានាងនិយាយថាបាញ់ឈប់ទៅមិនមានការឆ្លោះគ្នានៅទីនេះនោះទេអ្នកទាំងពីរទុកឲ្យរកខ្ញុំជាអ្នកនិយាយម្ដងហើយអ្វីឯងយកបរមម្នាក់នេះទៅលេងសើចបែបនេះដឹងទេឯងកំពុងតែប្រមាថជីវិតរបស់គេហើយនោះណានាងនិយាយថាបិទមាត់ទៅណៃក៏បើមិនដឹងអីដល់យ៉ាមកនិយាយទៅអ្នកទាំងអស់គ្នាថាឆាប់បញ្ឈប់សកម្មភាពបែបនេះទៅរឿងនេះគឺរូបគាត់ជាអ្នកធ្វើហើយគាត់ចង់ខ្លាចទៅជាបិសាចដែរនោះណានាងមិនបានធ្វើអ្វីខុសនោះទេគឺគាត់ចង់ឲ្យខ្លួនគាត់ហើយណៃក៏នាងក៏បានសើចថាវាបែបនេះមែនទេហើយអ្នកទាំងអស់គ្នាក៏បាននិយាយខ្សឹបថាគឺនោះណានាងធ្វើបែបនេះដើម្បីយកឈាមទូប្រោះរហូតមែនទេគឺប៉ាត់មែនហើយប្រហែលជាអញ្ចឹងហើយអ្នកគ្នាបាននិយាយថាយើងជូនពរឲ្យឯងខ្លាចជាបិសាចហើយយ៉ាមកក៏បានឆ្លើយទៅវិញថាអរគុណហើយដែលបានជូនពរឲ្យគេខ្លាចជាបិសាចតែរឿងភាព8របស់យើងឃើញជាមួយនឹងណៃកូនាងកំពុងតែនិយាយថាលោកមានពេលតែ1ឆ្នាំទៀតទេគឺលោករកសេចក្តីស្រឡាញ់មួយនេះឲ្យឃើញបើមិនចឹងទេ
គឺលោកនឹងស្លាប់ឬបែរនេះឲ្យធ្វើយ៉ាម៉ូបាត់ជាភ្ញាក់ផ្អើលខ្លាំងមែនតើមិនក៏នោះណានាងមិនប្រាប់គាត់ហើយយ៉ាម៉ូគាត់ក៏បានសួរនោះណាហេតុអ្វីនាងមិនប្រាប់គាត់ទៅនោះណានាងពោលឡើងថាគឺនាងភ្លេចប្រាប់នឹងឯងគឺឲ្យនាងសុំទោសផងហើយនាងមិនតនិយាយទៀតថាអូថ្ងៃមុនគឺម៉ាសានាងភ្លេចឲ្យស្នាមថឹមនោះអីយ៉ាម៉ូនិយាយឡើងថាគឺមិនអីនោះទេមិនបាច់ថើបក៏បានដែរនិយាយបែបនេះឲ្យនោះណានាងក៏បានទៅថើបយ៉ាម៉ូថើបជក់យកតែម្ដងអ្នកគ្នាធ្វើឲ្យអ្នកទាំងអស់គ្នានៅទីនោះពិតជាស្លុតខ្លាំងមែនតើហើយពួកគេក៏បានត្រឡប់ទៅផ្ទះវិញហើយយ៉ាម៉ូក៏បានទៅជួបនៅអាគីរ៉ាហើយក៏សុំជំនួយពីនាងថាពេលនេះគាត់មានពេលតែមួយឆ្នាំនោះទេដើម្បីរស់នៅអាចជួយគេយល់ពីសេចក្តីស្នេហាបានដែរទេអាគីរ៉ាបាននិយាយថាកូននាងមិនអាចជួយគាត់បាននោះទេហើយបីលោកមិនបោះបង់សេចក្តីស្នេហានោះទៅទុកវាធ្វើអ្វីព្រោះនៅដូចជាមនុស្សធម្មតាបានតានាងគឺមិនអាចជួយអ្វីលោកបាននោះទេគឺលោកក៏ដឹកខ្លួនឯងនោះទៅយ៉ាម៉ូពេលនេះសែតខ្លាំងមែនតើអង្គុយលើដំបូលតោងតែសើរឿងនៅពេលព្រឹកយើងឃើញជាមួយនឹងអាគីរ៉ាកំពុងតែដើរទៅសាលានាងមិនដឹងថាយ៉ាម៉ូក៏ត្រូវនោះទេតែជ្រើសរើសរកស្នេហាបែបនេះនៅពេលនាងដើរនៅលើកម្មចំដាលនោះក៏ឃើញបុរសម្នាក់កំពុងតែដេកកណ្ដាលផ្លូវតែម្ដងហើយបុរសនេះគឺជាមិត្តភក្តិរបស់នោះណាដែរនឹងឯងគឺលោកម្នាក់នេះគឺមានឈ្មោះអាសាហេធ្វើឲ្យអាគីរ៉ាពិតជាឆ្ងល់ខ្លាំងមែនតើថាហេតុអ្វីបានជាឯងដេកកណ្ដាលផ្លូវបែបនេះគឺអាសាហេបាននិយាយថាគាត់ដេកច្រឡណាគឺយកមិញគាត់កំពុងតែសាសងធ្វើឲ្យគាត់ងងុយខ្លាំងមែនតើអាគីរ៉ាបានសួរថែមទៀតថាតើគេនោះគឺជានរណាបានចេញវាយកបែបនេះហើយអាសាហេក៏បានប្រាប់នឹងគឺនារីនោះគឺចាស់ជាងគាត់មែនទេតែនាងគឺខ្ជូតគួរឲ្យស្រឡាញ់ខ្លាំងមែនតើហើយនាងក៏ដឹងហើយថានោះគឺជាបិសាចជាឈាមហើយពួកគេក៏បានលាគ្នាទៅថ្នាក់រៀងខ្លួនអាសាហេនេះគឺជាមិនម្នាក់ដែលក្នុងចំណោមពួកគេទាំងអស់គ្នានេះក៏ដល់ពេលយើងឃើញជាមួយនឹងសេរីកំពុងតែហើយយ៉ាម៉ូពេលនោះធ្វើឲ្យយ៉ាម៉ូបាត់ជាភ័យខ្លាំងមែនតើហើយគាត់ក៏ក្លែកខ្លួនរត់បាត់ទៅតែយ៉ាម៉ូរត់មិនផុតពីដៃសេរីបានទេសេរីនាងថាមិនបាច់រត់នោះទេនាងមិនសម្លាប់គាត់នោះទេហើយពួកគេក៏បានមកក្រោមស្ពានសេរីនាងក៏បានសួរថាតើរយៈពេលមួយឆ្នាំតើលោកធ្វើបានដែរឬទេយ៉ាម៉ូឆ្លើយថាគាត់នឹងអាចធ្វើបានតែគាត់មិនយល់ពីសេចក្តីស្នេហានោះទេហើយសេរីនាងថាមិនអីទេចាំនាងជួយហើយយ៉ាម៉ូក៏បានមករកនោះណាហើយបាននិយាយថាពេលនេះគាត់នាំនាងដើរលេងតើនាងទៅដែរឬទេនោះណាឆ្លើយឡើងមកថាមិនទៅនោះទេហើយយ៉ាម៉ូក៏បានចូលទៅក្នុងឃើញនោះណាកំពុងតែលេងហ្គេមគាត់ក៏បានបិទហ្គេមរបស់នោះណាមិនឲ្យលេងនោះទេហើយពួកគេក៏បាននាំគ្នាមកមើលកននោះណានាងមិនមើលនោះទេនាងពិតជាធុញខ្លាំងមែនតើហើយយ៉ាម៉ូក៏បាននាំនោះណាមកផឹកកាហ្វេតែនោះណានាងឆ្ងល់ខ្លាំងមែនតើតើលោកកំពុងតែធ្វើអ្វីនៅពេលនេះនៅពេលនោះសេរីនាងក៏បានឲ្យទីតាំងមួយដើម្បីឲ្យយ៉ាម៉ូនាំនោះណាទៅកំពុងតែកិននោះណាក៏ឆក់យកសបត់នោះយកមកមើលហើយក៏ដឹងថានេះគឺជាផែនការរបស់សេរីហើយព្រមទាំងនិយាយថាមិនខ្វល់នោះទេធ្វើឲ្យយ៉ាម៉ូពេលនេះកំពុងតែដេកសែតហើយអ្វីបានជាផែនការរបស់គាត់បរាជ័យបែបនេះកាលមកដល់នោះណានាងកំពុងតែមើលសបត់នោះនាងអាចមើលឃើញថាជាមួយនឹងការដើរលេងនៅពេលយប់តែពីរនាក់កាលមកដល់យ៉ាម៉ូកំពុងតែដេកសែតនោះមានពីណាគួរកញ្ចក់របស់គាត់ក៏បានបើកចេញទៅមើលទៅឃើញបានថាជាមួយនឹងនោះណាហើយនាងក៏បាននិយាយថាផែនការចុងក្រោយនោះគឺនាងអាណិតគាត់ជួនគាត់ដើរលេងទៅនៅពេលពួកគេកំពុងតែហៅនោះណាសួរយ៉ាម៉ូថាតើលោកសប្បាយដែរឬទេហើយនោះណានាងក៏បានជជក់ឈាមរបស់យ៉ាម៉ូទៅកាត់សាច់រឿងនៅថ្ងៃបន្ទាប់យើងឃើញជាមួយយ៉ាម៉ូកំពុងតែដើរនោះគាត់ក៏បានឃើញនឹងអាសាហេកំពុងតែដើរជាមួយស្រីហើយយ៉ាម៉ូគាត់ក៏បានគិតថាប្រហែលជាគាត់មិនស្គាល់នោះទេតែផ្សេងស្លាអាសាហេគឺស្គាល់យ៉ាម៉ូតើហើយពួកគេក៏បានមកសួនកន្លែងក្មេងលេងមួយពួកគេបាននិយាយថាតើពួកគេខ្លាចជាមិត្តដែរឬទេនៅពេលនោះហើយអាស៊ីនិយាយថាការប៉ិតណាពួកគេខ្លាចជាមិត្តទាំងអស់គ្នានឹងឯងយ៉ាម៉ូបានគិតថាគឺអាសាហេគឺជាអ្នករុនពូកែជាងគេនៅក្នុងសាលាព្រមទាំងបើកតូបលក់ផ្កាទៀតផងដោយពួកគេនិយាយគ្នាមិនតាន់បានប្រមាណផងអាការ៉ាក៏បានមកកាក់មកធ្វើឲ្យយ៉ាម៉ូពិតជាភ័យខ្លាំងមែនតើអាការ៉ាបាននិយាយថាតើពួកគេកំពុងតែធ្វើអ្វីនៅទីនេះអាការ៉ាបាននិយាយថាអាសាហេតែដឹងទេយ៉ាម៉ូបានចេញមកពេលនេះកំពុងតែរកមិត្តស្រីវាធ្វើឲ្យអាសាហេពិតជាភ្ញាក់ផ្អើលខ្លាំងមែនតើដោយសាររកមិត្តស្រីដូចគាត់ដែរពេលនោះឮសំឡេងទូរស័ព្ទហើយអាសាហេសូមលាចេញទៅរកមិត្តស្រីបាត់ទៅហើយបាននិយាយថាជួបគ្នានៅពេលក្រោយដល់យ៉ាម៉ូគាត់មិនដឹងនោះទេថាអាសាហេទេណាក៏សួរនៅអាការ៉ាថាតើអាសាហេកំពុងតែរកណាហើយអាការ៉ាក៏ដឹងតែនាងមិននិយាយនោះទេកាត់ឈុនមកដល់នោះណានាងកំពុងតែដើររកយ៉ាម៉ូគ្រប់ទីកន្លែងមិនឃើញនោះទេហើយនាងឃើញគោមួយកំពុងតែកាន់ដៃគ្នាធ្វើឲ្យនាងពិតជាច្រណែនខ្លាំងមែនតើបន្ទាប់មកយ៉ាម៉ូក៏បានរកនោះណាឃើញនៅទីនេះហើយនោះណានាងក៏បានសុំកាន់ដៃយ៉ាម៉ូដោយនិយាយបន្លប់ថាពេលនេះនាងត្រូវកាន់ដៃគាត់ដើម្បីកុំឲ្យគាត់ដើរឆ្ងាយពីនាងហើយពួកគេក៏បានដើរកាន់ដៃគ្នាទាំងគូតែម្ដងពេលនេះពួកគេកំពុងតែសប្បាយខ្លាំងមែនតើ
ចុះស្អីរឿងនៅភាព9យើងឃើញជាមួយនឹងសេរីកំពុងតែមើលទូរស័ព្ទមើលពីខមមិនអ្នកខ្លះហ្នឹងកំពុងតែនិយាយអំពីសេរីថែអ្វីនាងមិនយកគូទៅធ្វើឲ្យនាងពិតជាធុញខ្លាំងមែនតើនឹងម្ដេចទាំងអស់នោះអង្គុយមួយស្របស្រាប់តែឃើញមនុស្សម្នាក់កំពុងតែឈរនោះហើយគឺជាយ៉ាម៉ូហើយនាងក៏បានហត់ទៅអោបទៅមិនទាន់បានអោបទេស៊ីមួយជើរបស់នោះណាធ្វើឲ្យសេរីនាងពិតជាឈឺចាប់ខ្លាំងមែនតើនោះណានាងថាហើយថាទៀតកុំឲ្យប៉ះមនុស្សរបស់នាងយ៉ាម៉ូបានប្រាប់ថានាងកំពុងតែធ្វើអ្វីណានោះណានាងឆ្លើយទៅវិញថាគឺមិនអីនោះទេហើយសេរីនាងក៏បានសងមួយដៃទៅវិញទៅនោះណាក៏មិនណយដែរសងទៅវិញទៅមកតែម្ដងហើយពួកគេក៏បានឈប់ឲ្យគ្នាសម្ដោះសម្រួលគ្នាម្ដងតាមពិតសេរីនាងមិនមានកំបំណងថាចង់លុកថ្លើមនោះទេហើយនោះណានាងក៏បានសុំទោសសេរីដោយនាងមានការយល់ច្រឡំហ្នឹងណាហើយសេរីនាងក៏បានដើរចេញបាត់ទៅមិនចង់នៅរំខានគេនោះទេនៅពេលកំពុងតែដើរនោះយ៉ាម៉ូក៏បានហាយនាងថាឲ្យឈប់សិនមកគាត់ចង់សុំទោសរឿងនោះណាមិញផងចឹងហើយគាត់ពិតជាសុំទោសខ្លាំងមែនតើដោយសេរីនាងបកស្រាយថាមិនអីនោះទេហេតុអ្វីបានជាលោកមកទីនេះយ៉ាម៉ូគាត់ថានោះណាធុញគាត់ចោលគាត់បាត់ហើយមិនដឹងទៅទីណានោះទេដោយសេរីនាងនិយាយថាមិនអីនោះទេទៅខារ៉ាអូខេជាមួយនឹងនាងនៅពេលពួកគេដល់ខារ៉ាអូខេហើយនោះនាងក៏បាននិយាយថាចាំស្ដាប់នាងច្រៀងនៅពេលសេរីនាងបញ្ចប់ការច្រៀងនាងក៏សួរទៅយ៉ាម៉ូថាពីដូរដែរឬទេយ៉ាម៉ូបានឆ្លើយថាអូក៏មិនដឹងថាបត់អ្វីនោះទេធ្វើឲ្យសេរីពីនេះពិតជាក្តៅខ្លាំងមែនតើខំច្រៀងស្ដាប់មួយថ្ងៃអត់ស្ដាប់ពេលនោះនាងថាដល់វេនលងម្ដងហើយនៅពេលដល់វេនយ៉ាម៉ូច្រៀងម្ដងគាត់ច្រៀងមួយដូចមនុស្សកំពុងតែស្មូតចឹងហើយពួកគេបានបញ្ចប់ការច្រៀងមានបរិម្នាក់មកហៅសេរីដោយគោះទ្វារយ៉ាងខ្លាំងហើយសេរីនាងថាគេមកហើយធ្វើឲ្យយ៉ាម៉ូបច្ចុប្បន្នខ្លាំងមែនតើសួរសេរីថាតើគេជានរណាហើយសេរីនាងថាពេលនេះគួរតែសម្លាប់គេហើយយ៉ាម៉ូគាត់បាននិយាយថាចាំបាច់ធ្វើដល់ថ្នាក់នឹងផងនៅពេលគាត់បើកទ្វារមកគាត់បាននិយាយថាសេរីថានាងកំពុងតែនៅជាមួយនឹងនរណាហើយសេរីនាងឆ្លើយថាពេលនេះលោកគួរតែស្លាប់ហើយនៅពេលសេរីនាងវាយមកចាំមកក៏ហក់ទៅរងហើយប្រូប៉ែវ៉ែនតាហ្នឹងក៏និយាយថាមានរឿងអីកើតឡើងហើយសេរីនាងថាគ្មានពេលរាយរាប់នោះទេលោកនាងក៏ត្រៀមការវាយប្រហារជាលើកទី2ហើយយ៉ាម៉ូក៏បានប្រាប់ថាឆាប់រត់ទៅរត់ឲ្យលឿនតាមតែអាចធ្វើទៅបានហើយពេលពួកគេមកដល់កន្លែងស្ងាត់ហើយនោះគាត់ក៏បានសួរទៅយ៉ាម៉ូថាតើលោកឯងត្រូវជាអ្វីនឹងនាងយ៉ាម៉ូបានប្រាប់ថាមិនត្រូវជាអ្វីនោះទេគាត់បានប្រកែកថាវាមិនពិតនោះទេហេតុអ្វីបានជាលោកមកទីនេះហើយក៏មិនដឹងថាអារម្មណ៍ពេលនេះគាត់កំពុងតែកាត់អ្វីនោះទេលើសេរីយ៉ាម៉ូបានសួរគាត់ថាតើជារឿងអ្វីអាចប្រាប់គាត់បានទេគាត់បានរៀបរាប់ថានៅពេលពួកយើងបានជួបគ្នានោះខ្ញុំបានដើរដួលហើយសេរីនាងថាលោកពិតជាមញោមខ្លាំងណាស់ហើយពួកគេក៏នាំគ្នាមកផឹកទឹកក្រូចមួយកន្លែងនៅពេលកំពុងតែរៀបរាប់នោះសេរីនាងក៏បានរកឃើញពួកគេគឺនៅទីនេះហើយសេរីនាងថាលោកមកទីនេះធ្វើអីមនុស្សកុហកដែលសេរីកំពុងនិយាយនោះយ៉ាម៉ូក៏បានលួចចុចនាឡិកាសេរីបន្ថែមទៀតថានាងគឺជាបិសាចពេលនេះលោកត្រូវស្លាប់ហើយដោយសេរីនាងស្ទុះមកយ៉ាងលឿនដើម្បីតម្រង់រកយ៉ាម៉ូដោយនៅពេលនោះនាងនាងក៏បានហក់ចង់មកយ៉ាងលឿនដើម្បីជន់សេរីឲ្យជាប់នៅមួយកន្លែងនោះណានាងបាននិយាយថានាងមិនអាចទុកឲ្យមនុស្សរបស់នាងនៅជាមួយនឹងអ្នកដតីនោះទេសេរីនាងថាហេតុអ្វីនោះណានាងមកជ្រៀតជ្រែករឿងរបស់គេអញ្ចឹងនោះណានាងនិយាយថាបើនាងមិននៅទីនេះទេសេរីឯងអាចសម្លាប់ពីអ្នកនោះបានចឹងហើយនាងត្រូវតាមផ្លូវមើលហើយអាគីរូគេក៏បានបញ្ឈប់ថានេះជាកំហុសរបស់គេនោះគេអ្នកបានកសាងកំហុសនេះមកធ្វើឲ្យអ្នកទាំងពីរមើលមុខតែម្ដងអាគីបន្ថែមទៀតថាបើគេមិនលងស្នេហ៍សេរីនោះទេក៏នាងមិនស្ថិតក្នុងស្ថានភាពបែបនេះដែរហើយសេរីនាងថាចាប់បិទមាត់របស់លោកទៅហើយអាគីក៏បានរំលឹករឿងនៅពេលនោះដោយពួកគេបានគិតផ្ទុំទន់គ្នាថាដោយអាគីគិតថាមនុស្សអ្នកនេះពិតជាល្អខ្លាំងណាស់ហើយសេរីនាងក៏បានគិតដែរថាបរមអ្នកនេះមានចិត្តទូលាយហើយសេរីនាងបាននិយាយថានេះគឺជាកំហុសរបស់នាងនោះទេដោយសាររូបនាងគឺចង់យកគាត់ធ្វើជាកូនចៅរបស់នាងហើយសេរីនាងក៏បានសុំទោសអាគីទៅហើយសេរីនាងក៏បានសុំឲ្យនោះណាដោះលែងនាងបានទេហើយយ៉ាម៉ូបានធ្វើដែរអូខេដែរហើយសេរីនាងបន្ថែមទៀតថាចាប់ពីថ្ងៃនេះទៅយើងមិនបាច់ជួបគ្នាទៀតទេហើយរឿងទាំងអស់នោះឆាប់បំភ្លេចវាចោលទៅយើងមិនមែនជាស្នេហាហើយយើងក៏មិនមែនជាមិត្តភក្តិដែរតែពេលនេះនាងត្រូវចាកចេញដោយការបំភ្លេចរឿងទាំងអស់នោះហើយយ៉ាម៉ូក៏បាននិយាយកាត់ពួកគេថាមិនបាច់ចាំបំភ្លេចនោះទេអ្នកអាចសម្រុះសម្រួលគ្នាបាន
តាពេលនេះអ្នកអាចចាប់ដើមសារជាថ្មីបានសេរីនៅពេលពួកគេនៅទល់មុខគ្នាសេរីនាងបាននិយាយថានាងគឺជាបិសាចហើយនាងមិនអាចចាក់ចេញដោយរឿងទាំងអស់នេះមិនទាន់ដោះស្រាយនោះទេដោយសេរីអ្នកឃើញរឿងទាំងអស់នោះធ្វើឲ្យនាងគឺដងហូរយំតែម្ដងដោយនិយាយថានាងមិនអាចបំភ្លេចរឿងទាំងអស់នោះបានទេដោយសារវាគឺពិបាកនឹងបំភ្លេចខ្លាំងណាស់អារម្មណ៍ល្អទាំងអស់នោះហើយអាគីគាត់ឆ្លើយទៅវិញថាមិនអីនោះទេពួកគេពេលនេះអាចធ្វើជាមិត្តនឹងគ្នាបានបើមិនយល់ទោះអីនាងអាចយកគាត់ធ្វើជាកូនចៅរបស់នាងហើយសេរីនាងថាតើលោកគិតច្បាស់ដែរឬទេមកធ្វើជាកូនចៅរបស់នាងហើយអាគីគឺបានឆ្លើយទៅវិញថាគឺគាត់ប្រកាសជាធ្វើបានហើយសេរីនាងក៏បានខំអាគីដើម្បីយកគាត់ធ្វើជាកូនចៅរបស់នាងហើយនោះណានាងបាននិយាយថាអូពេលនេះនាងមិនទាន់បានយកឈាមរបស់យ៉ាម៉ូនោះទេសេរីនាងមកនិយាយថាតើពួកយើងទៅខារ៉ាអូខេដើម្បីជួបលៀមអបអរកូនថ្មីរបស់នាងបានស្អីរឿងនៅភាគដល់របស់យើងឃើញជាមួយនឹងម៉ៃដូរីនាងកំពុងតែជួនសម្បត្តិហាងកាហ្វេរបស់នាងនៅពេលយប់តែសម្បត្តិនោះក៏ថាគាត់រីករាយនឹងទៅក្នុងហាងកាហ្វេរបស់នាងហើយពួកគេក៏នាំគ្នាចាក់ចេញបាត់ទៅម៉ៃដូរីពីនាងគឺខ្វះបុគ្គលិកខ្លាំងមែនតើអញ្ចឹងហើយនាងទៅពឹងណាទៅឬក៏ទៅពឹងបិសាចយកឈាមទាំងអស់នោះតែពួកគេដូចជាមានការងារច្រើនណាស់កំពុងតែភ័យអត់មានអ្នកធ្វើការនោះណានាងក៏បានណាមកដល់និយាយថាអីកំពុងធ្វើអីនៅហ្នឹងម៉ៃដូរីវាធ្វើឲ្យម៉ៃដូរីដូចជាប្លង់ហោស៊ីប្លិតចឹងអារម្មណ៍ពេលនេះធ្វើឲ្យម៉ៃដូរីពិតជាសប្បាយខ្លាំងមែនតើហើយនៅណានាងកំពុងតែគិតថាមានរឿងអ្វីកើតឡើងម៉ៃដូរីនាងឆ្លើយថាគឺនាងខ្វះបុគ្គលិកណាចង់ហៅនោះណាទៅជួយសម្រួលការងារបន្តិចក៏ស្អីរឿងមកដល់ហាងកាហ្វេម៉ៃដូរីនាងថាស្អាតខ្លាំងណាស់ហើយនៅណានាងនិយាយថាអ្នកក៏យ៉ាងមិនដែរយ៉ាម៉ូដែលយ៉ាម៉ូមិនបាននិយាយគ្រាន់តែងក់ក្បាលហើយម៉ៃដូរីនាងក៏តែឯងថាគឺចូលអន្តៈរបស់នាងហើយនាងគឺនឹងយកឈាមដ៏ឆ្ងាញ់របស់យ៉ាម៉ូព្រមទាំងនិយាយថារៀបចំទៅសូមស្វាគមន៍មកដល់ហាងកាហ្វេរបស់ខ្ញុំលោកម្ចាស់តែយ៉ាម៉ូមិននឹងតទៅវិញដោយយ៉ាងណានោះទេហើយពួកគេក៏នាំគ្នាសម្ដែងថាខ្ញុំគឺឈ្មោះម៉ៃដូរីហើយនេះគឺជាកូនក្រុមរបស់ខ្ញុំគឺឈ្មោះនូណាជំរាបសួរលោកម្ចាស់ទៅហេសួស្ដីវិធ្វើម៉ៃដូរីចេញសំឡេងធំតែម្ដងប្រដៅក្មេងសំឡេងធំបែបនេះធ្វើឲ្យអ្នកទាំងអស់គ្នាចាប់អារម្មណ៍តែម្ដងម៉ៃដូរីនាងមិនចរិតបែបនេះនោះទេនៅហាងកាហ្វេម៉ៃដូរីនាងក៏លើកកាហ្វេឲ្យទៅគេទៅដល់បញ្ចេញវេទមន្តកាហ្វេខ្វះជាតិស្ករសូមបន្ថែមស្ករដោយប្រើមុនស្នេហ៍ហើយអ្នកកំពុងតែផឹកនោះគឺមានអារម្មណ៍ថាពិតឆ្ងាញ់ខ្លាំងណាស់បន្ទាប់មកលេចនៅមុខនារីម្នាក់គឺនាងមានឈ្មោះថាអារីសាដោយនិយាយទៅយ៉ាម៉ូថាដល់ហើយលោកម្ចាស់ហើយអារីសាក៏សុំណែនាំខ្លួនគឺនាងគឺចូលចិត្តញ៉ាំ strawberry ជាមួយនំខេតហើយនាងចូលចិត្តទៅហាងផ្សេងៗដើម្បីសួរពីការងាររបស់គេយ៉ាងម៉េចដែរហើយទោះបីក៏ណែនាំទៅវិញទៅគឺគាត់មានឈ្មោះយ៉ាម៉ូហ្នឹងឯងអារីសានាងនិយាយថាម៉ៃដូរីគឺជាលេខ1ហើយនាងក៏ធ្លាប់ជាអតីតលេខ1ដែរតាំងពីម៉ៃដូរីចូលមកនាងគឺជាប់លេខ2រហូតមកហ្នឹងហើយអារីសាប្រាប់យ៉ាម៉ូថាកុំឲ្យប្រាប់ណាគេហើយយ៉ាម៉ូក៏បានជាប់ភ្នែកមើលទៅម៉ៃដូរីនាងក៏សេជុកមួយទៅហើយនាងក៏ថាពីនេះចូលក្លេរបស់នាងហើយនៅពេលដល់មកសម្រាប់ពីការងារនោះណានាងថានាងចង់ឈប់ពីការងារដ៏ធុញទ្រាន់មួយនេះម៉ៃដូរីនាងអត់ជាមួយនឹងទូរស័ព្ទឃើញជាមួយនឹងសារមួយដែលបានផ្ញើមកនាងអាចឃើញរូបស៊ីស៊ីរបស់ម៉ៃដូរីកំពុងតែធ្វើការវាធ្វើឲ្យនាងពិតជាចង់ដឹងខ្លាំងមែនតើរូបនោះគឺអ្នកណាជាអ្នកថតតមកក៏ចោទយ៉ាម៉ូថាឯងនៅក្មេងសោះហ៊ានលួចថតគេអញ្ចឹងហើយយ៉ាម៉ូក៏បានប្រកាសថាមិនមែនជាគាត់ទេឯងមើលរូបដោយខ្លួនឯងទៅហើយយ៉ាម៉ូក៏បានពោលថាបើមានអ្នកលួចថតមែនប្រហែលជាមិនច្បាស់គ្រប់រូបនោះទេខែបន្តនោះណានាងនិយាយថាមិនមានជនសង្ស័យណាមកទីនេះនោះទេហើយពួកគេក៏បានធ្វើការជាធម្មតាហើយយ៉ាម៉ូក៏បានដាក់កាត់ក្លែងមួយក៏និយាយថាហេតុអ្វីបានជាបន្តនេះចាសោប្រហែលជាមានជនសង្ស័យនៅទីនេះហើយនោះណានាងនិយាយថាតើលោកចង់ទៅមិនទេចាំនាងជួយពួកគេក៏បាននាំគ្នាមកកន្លែងមួយដើម្បីផ្លាស់អគារទៅទីនោះពួកគេទៅដល់ហើយមិនមានអ្វីកើតឡើងនោះទេនៅទីនោះគឺតែទេស្អាតតែម្ដងនោះណានាងបានមើលទៅយ៉ាម៉ូដូចជាស្វាស្វែងការងារដល់ហើយនោះណានាងបាននិយាយថាចាំនាងធ្វើជាគំរូឲ្យលោកតែពេលធ្វើជាគំរូហើយយ៉ាម៉ូបានថាគឺពិតជាអាក្រក់ខ្លាំងណាស់ហើយនោះណានាងក៏គិតដូចនេះដែរពិតជាអាក្រក់ណាស់ហើយយ៉ាម៉ូក៏បានផ្ទៀងរឿងធំមកទៀតគាត់ក៏បាននឹកឃើញរឿងអ្វីមួយគាត់ច្បាស់មក100%គឺត្រូវលើបាយនេះឲ្យម៉ៃដូរីនាងក៏បានមកសួរយ៉ាម៉ូថាគឺត្រឹមត្រូវអត់មកក៏បាន
ឆ្លើយថា99%គឺត្រូវ80%គឺខុសធ្វើឲ្យម៉ៃដេរីនាងពិតជាមូម៉ៅខ្លាំងមែនទែនអញ្ចឹងខំនិយាយដែរតែគ្មានអ្វីក្រៅពីសារនោះទេហើយអាមកក៏បាននិយាយថាគឺដល់ពេលឲ្យនរណានាងត្រូវធ្វើតាមអ្វីដែលគាត់ប្រាប់មុននេះនៅពេលពួកគេពួននៅទូអីវ៉ាន់តែពីរអ្នកនោះយើងឃើញជាមួយនឹងនរណានាងបាននិយាយថាពេលនេះនាងត្រូវទៅផ្ទះហើយអារីសានាងក៏បានសួរនរណាថានាងទៅទាំងបែបនេះមែនទេហើយនរណាតទៅវិញថាគ្មានអ្វីខុសនោះទេកាត់មកមើលពីអ្នកនេះវិញកំពុងតែគាត់គ្នាធ្វើឲ្យយ៉ាម៉ូបែកញើសខ្លាំងមែនតើហើយយ៉ាម៉ូក៏បាននិយាយជាមួយនឹងម៉ៃដូរីថាហេតុអ្វីនាងមិនទៅទូផ្សេងទៅម៉ៃដូរីពោលថាគឺជាប់សោទាំងអស់ហ្នឹងបាទនាងមិនចូលហើយពួកគេក៏នាំគ្នាចេញពីទូហើយទៅមើលអារីសាកំពុងតែរៀបចំថតវីដេអូហ្នឹងទៀតហើយព្រោះអារីសាពេលនេះកំពុងតែភ័យខ្លាំងមែនតើអារីសាមិនមានភាពអ្វីក្រៅពីសុំទោសពួកគេនោះទេហើយយ៉ាម៉ូក៏បានសួរថាតើនាងធ្វើបែបនេះដើម្បីអ្វីអារីសាមិនឆ្លើយនោះទេហើយម៉ៃដូរីនាងអាចដឹងមុនហើយថាអារីសាកំពុងតែមានភាពច្រើនណាស់ព្រោះដោយសារនាងគឺតែចូលមកគឺមានលេខ1ហើយអារីសាគឺចូលយកហើយមានលេខ2ពាក្យនេះហើយចាក់ដោតអារីសាធ្វើឲ្យនាងពិតជាមានអារម្មណ៍ក្តៅខ្លាំងមែនតើម៉ៃដូរីនិយាយថែមទៀតថាគឺអ្នកទាំងអស់គ្នាដែលនៅទីនេះចេញទាំងអស់ហ្នឹងគឺពួកគេចង់បានការយកចិត្តទុកដាក់ពីមេហើយប្រាក់ខែពួកគេក៏បានតាមនឹងដែរម៉ៃដូរីនាងនិយាយថានាងមិនប្រកាន់ទេបន្ទាប់ពីថ្ងៃនោះមកនោះណានាងបានមកធ្វើការទីនេះរហូតដើម្បីយកប្រាក់ខែតាមមិនស្ដឹងពេលទី11យើងឃើញជាមួយនឹងយ៉ាម៉ូក៏កំពុងតែមើលរបស់នូណាចឹងណាដូចជាមានអ្វីថ្មីរឿងហ្នឹងយើងដឹងឲ្យថានូណានឹងធ្វើ map នៅហាងកាហ្វេមួយមិនជាមានសម្ភារៈថ្មីច្រើនបែបនេះហើយយ៉ាម៉ូក៏បាននិយាយថាការអ្វីហ្នឹងណាថានេះគឺជាការនឹងសម្ភារៈម៉ាស្សាហើយនូណានាងក៏ប្រាប់ឲ្យយ៉ាម៉ូទៅរកម៉ូយឲ្យនាងមកបន្ទាប់មកយ៉ាម៉ូក៏បានដើររកម៉ូយឲ្យនូណានៅពេលយ៉ាម៉ូដើរទៅលើស្ពានដ៏ទូចមួយនោះស្រាប់តែមាននរណាម្នាក់កំពុងតែជប់អីយ៉ាម៉ូសួរទៅនាងថាតើត្រូវការជំនួយដែរឬទេនារីម្នាក់នោះបាននិយាយថាហេតុអ្វីយ៉ាម៉ូថាគ្រាន់តែគាត់គិតថានាងហត់នឿយគឺគាត់គ្រាន់តែចង់ជួយនោះទេនាងនិយាយថាហេតុអ្វីត្រូវជួយខ្ញុំកាត់ពួកគេមកហាងកាហ្វេមួយកន្លែងហើយម្នាក់ស្រីនេះនាងក៏មានឈ្មោះថារ៉ាន់ដូហើយយ៉ាម៉ូក៏បានប្រាប់ឈ្មោះរបស់គាត់ចឹងទៅហើយរ៉ាន់ដូនាងនិយាយថាហេតុអ្វីបានជាលោកត្រូវជួយខ្ញុំយ៉ាម៉ូឆ្លើយទៅវិញថាគ្រាន់តែគាត់ចង់ប្រាប់ពីអាជីវកម្មរបស់គាត់នោះទេរ៉ាន់ដូថាអាជីវកម្មមិនល្អនោះមែនទេយ៉ាម៉ូក៏បានប្រកែកថាមិនមែននោះទេគឺអាជីវកម្មមួយទៀតរ៉ាន់ដូនាងនិយាយថាអាជីវកម្មដល់យ៉ាងណានៅពាក់កណ្ដាលយុគបែបនេះបើរឿងនេះនាងប្រាប់អាជ្ញាធរនឹងមានរឿងអីកើតឡើងពីធ្វើឲ្យយ៉ាម៉ូពេលនេះកំពុងតែភ័យខ្លាំងមែនតើមិនអីទេរ៉ាន់ដូនាងកំពុងតែនិយាយលេងនោះទេគឺរងនាងចង់ឲ្យគាត់ចេះប្រុងប្រយ័ត្នហើយយ៉ាម៉ូបានសួរទៅរ៉ាន់ដូថាតើនាងធ្វើការអ្វីរ៉ាន់ដូនាងតទៅវិញដោយថាបើនាងប្រាប់គាត់នឹងត្រូវសម្លាប់នៅពេលនេះហើយរ៉ាន់ដូនាងមានការងារជាអ្នកស៊ើបអង្កេតហើយយ៉ាម៉ូពិតជាសប្បាយខ្លាំងមែនតើលើកមុនគាត់ទៅតែបំបីរឿងក្តីមួយហើយរ៉ាន់ដូនាងសួរថាស្គាល់អ្នកនេះដែរឬទេហើយរងនោះគឺរកអាគីយ៉ាម៉ូក៏បានច្រឡំនិយាយថាស្គាល់ហើយរ៉ាន់ដូនាងក៏បានចាប់យ៉ាម៉ូហើយសួរថាតើគេនោះជាណាហើយយ៉ាម៉ូក៏បានប្រាប់ថាគាត់មិនដឹងនោះទេបន្ទាប់មករ៉ាន់ដូក៏ឲ្យលើយ៉ាម៉ូហើយក៏ដើរចេញមកទៅអរគុណសម្រាប់ព័ត៌មាននៅថ្ងៃនេះមកដល់ផ្ទះនោះណានាងពិតជាមុំម៉ៅខ្លាំងមែនតើទៅរកម៉ូយសោះយូរបែបនេះហើយទៅជួបណាជួបរ៉ាន់ដូគឺពិតជាមានរឿងច្រើនណាស់រូបនាងពេលនេះពិតជាធុញខ្លាំងណាស់គឺចង់ដេកតែម្ដងហើយអាម៉ូក៏បាននិយាយថាមានឃើញអ្វីនៅដៃអត់នោះណានាងនិយាយទៅវិញថាឃើញកាត់នៅខាងក្រៅគេយើងឃើញជាមួយរ៉ាន់ដូគឺបានតម្រុយមួយទៀតហើយកាលនៅពេលព្រឹកព្រលឹមប្រហែលជាម៉ោង3ឯហ្នឹងយ៉ាម៉ូបានទៅណាត់ជាមួយម៉ែរ៉ូនិងអាខឺរ៉ាផងដែរហើយពួកគេក៏បាននាំគ្នាមកសាលាគាត់មកទីនេះដើម្បីមើលសាលានៅពេលយកហើយធ្លាប់លើពាក្យជាចាំរាមខ្លះដែរហ្នឹងម៉ែរ៉ូគាត់នៅចូលមុនបន្តមកយ៉ាម៉ូរេហើយគឺជាអាខឺរ៉ាដោយនាងគឺឡើងមួយនោះទេមិនបង្ខំហើយនេះឲ្យដែលជាបុរសទាំងពីរនោះគឺមើលនាងរហូតមិនដាក់ភ្នែកនោះទេធ្វើឲ្យអាខឺរ៉ាពិតជាអៀនខ្លាំងមែនតើដោយនាងនិយាយថាអ្វីបានជាលោកទាំងពីរមើលខ្ញុំរហូតចឹងតាមពិតអ្នកទាំងពីរមិនចង់មើលនោះទេដោយសារគេភ្លេចខ្លួនហ្នឹងនៅពេលពួកគេមកដល់មុខបន្ទប់ទឹកមួយហើយម៉ែរ៉ូក៏បាននិយាយថាឲ្យអាខឺរ៉ាចូលទៅក្នុងបន្ទប់ទឹកទៅហើយគោះទ្វារនៅបន្ទប់ទឹកដោយនិយាយថាមានមនុស្សនៅទេនៅពេលអាខឺរ៉ាទៅគោះនោះហើមក្បាលមួយសូនហើយរូបនេះក៏បានធ្វើតាមម៉ែរ៉ូគោះទៅហើយសួរថាមានមនុស្សនៅទេហើយមានមនុស្សម្នាក់ដែរនៅទីនោះនិយាយថាមានរឿងអ្វីមែនធ្វើឲ្យក្រាបពិតជាភ័យខ្លាំងតែគឺជា
มาเฮโร่หนูเต้มันต้องមកបោកក្បាល2-0ហើយពួកគេទាំងគ្នាក៏បានមកក្រៅដោយនិយាយថានេះគឺជាអាកំបាំងមែនទេក្នុងគ្នាថតរក3ឆ្នាំពេញហ្នឹងម៉ែរូក៏បាននិយាយថាអាកំបាំងគឺមាន7នៅសាលានេះគឺរូគាត់លើមកពីគេនោះទេគឺមានបុរសម្នាក់ដែលបានបាត់ខ្លួននៅក្នុងបន្ទប់ថ្នាក់រៀនតាមដងហើយគ្មាននរណាដឹងថាគាត់នៅទីណានោះទេឬបែបនេះហើយអ្នកទាំងអស់គ្នាក៏បាននាំគ្នាទៅទីនោះដើម្បីមើលនៅពេលទៅដល់ហើយម៉ែរូក៏បានបើកទ្វារឃើញជាមួយនឹងបុរសម្នាក់ដែលពាក់អាវដូចជាគ្រូបង្រៀនអញ្ចឹងគឺបុរសម្នាក់នេះហើយគឺជាម្នាក់ដែលបានបាត់ខ្លួននោះហើយក៏បាននិយាយថាហេតុអ្វីបានជាអ្នកទាំងអស់គ្នាមកទីនេះអ្នកមកទីនេះគឺខុសហើយអ្នកនឹងត្រូវស្លាប់ហើយបុរសម្នាក់នោះក៏បានដើរមកលាន់សំឡេងថាគាត់គឺចូលចិត្តឈាមរបស់ក្មេងស្រីបុរសម្នាក់នោះក៏បានហៅទៅលើអាគីរ៉ាដោយនិយាយថាយើងនឹងមើលឈាមឯងម៉ាហេរ៉ូពេលនោះគាត់ក៏បានចូលទៅជួយជាមួយនឹងអាគីរ៉ាហើយយ៉ាម៉ូរីកំពុងតែភ័យខ្លាំងមែនទែនមិនបានចូលជួយនោះទេអាគីរ៉ាពេលនោះនាងភ័យខ្លាំងមែនទែនដោយនិយាយថាគឺនាងសុំទោសនាងមិនបានធ្វើខុសនោះទេហើយយ៉ាម៉ូក៏បានបង្រឹងស្មារតីបានគាត់ក៏បានទាញជាមួយនឹងជើងម៉ាយកទៅវាយបិសាចនោះដើម្បីជួយជាមួយនឹងអាគីរ៉ាបន្ទាប់មកលេចមុខនៅនារីម្នាក់ក៏បានដើរចេញមកម្នាក់នោះយើងមិនបាច់និយាយក៏យើងដឹងដែរថានោះគឺជារ៉ាន់ដូហើយបរិមម្នាក់នោះមិនមែនជាមនុស្សអាក្រក់អីនោះទេគ្រាន់តែគាត់បាត់ការគ្រប់គ្រង10ឆ្នាំហើយក៏មិនដែលជិញ្ជូតឈាមនរណាម្នាក់នោះទេរ៉ាន់ដូនាងនិយាយថាតើលោកចូលចិត្តឈាមអ្នកជក់បារីដែរឬទេឬបែបនេះហើយបិសាចក៏បានចូលខ្លួនគាត់ហក់ទៅខំក៏របស់រ៉ាន់ដូតាមដងគឺរូបនាងរងចាំដៃពីរតែម្ដងនៅពេលបិសាចនោះខំហើយធ្វើឲ្យគាត់ពលខ្លាំងមែនតើជាមួយនឹងសារជាតិបារីដែលនៅក្នុងខ្លួនរបស់រ៉ាន់ដូធ្វើឲ្យអ្នកទាំងអស់គ្នាដែលនៅទីនោះភ្ញាក់ផ្អើលខ្លាំងមែនតើរ៉ាន់ដូនាងសួរទៅគាត់ថាតើគាត់រស់នៅ10ឆ្នាំនេះមានការឈឺចាប់ទេខ្លួនឯងទ្រាំមិនផឹកឈាមរបស់អ្នកដទៃបែបនេះហើយបរិយានោះនិយាយថាគឺប្រកាសខ្លាំងណាស់គឺគាត់ពិបាកទ្រាំហើយរ៉ាន់ដូនាងនិយាយថានាងនៅទីនេះដើម្បីជួយគាត់កុំឲ្យមានអារម្មណ៍ថាចង់ភ្លក់ឈាមរបស់មនុស្សទៀតហើយគាត់អាចស្លាប់ដោយសភាវគតិរបស់មនុស្សមិនបានប៉ុន្មានមេឃក៏ភ្លឺបរិយានោះបានចាត់ចែងដោយសភាវគតិរបស់មនុស្សហើយនាងក៏បានរៀបត្រីសួស្ដីទៅគាត់ហើយអាម៉ូក៏បាននិយាយថាហេតុអ្វីត្រូវសម្លាប់គាត់ហេតុអ្វីត្រូវសម្លាប់គាត់បែបនេះហើយរ៉ាន់ដូបានទៅចាប់ក៏អាវទួប្រុសរបស់យើងដោយនិយាយថាឯងដឹងទេអាម៉ូគាត់ស៊ូទ្រាំ10ឆ្នាំមកនេះដើម្បីកុំឲ្យខ្លួនគាត់ធ្វើបាបអ្នកដទៃហើយឆាប់បំភ្លេចសុបិនដ៏ល្ងងរបស់ឯងទៅហើយរ៉ាន់ដូនាងទៅដែលហត់លេខរបស់នាងមានការអីអាចទេទៅនាងបាននៅពេលយ៉ាម៉ូគាត់ដើរទៅផ្ទះវិញហ្នឹងណាគាត់និយាយថាគាត់មានការសិក្សាច្រើនណាស់អំពីបិសាចកាសរឿងនៅភាគនេះយើងឃើញជាមួយនឹងនូណាកំពុងអង្គុយលេងហ្គេមនាងពិតជាធុញខ្លាំងណាស់នៅតាមអ្នកឯងបែបនេះដល់អង្គុយសក់នោះនាងនិយាយថានាងនឹងទៅកាសរឿងមកដល់ផ្ទះស៊ូកាយើងឃើញជាមួយនឹងយ៉ាម៉ូមកផ្ទះស៊ូកាចឹងណាគ្រាន់តែស៊ូកាបើកទ្វារចូលផ្ទះហ្នឹងណាយើងឃើញស្ត្រីពីរនាក់និងបុរសម្នាក់រត់មកយ៉ាងលឿនដើម្បីទទួលស្វាគមន៍លោកម្ចាស់ស៊ូកានាងនិយាយថាកុំរញ៉េរញ៉ៃពេកឆាប់ទៅនៅពេលចូលដល់ក្នុងហើយស៊ូកានាងប្រាប់ឲ្យយ៉ាម៉ូអង្គុយមួយកន្លែងមិនបាច់ទៅណានោះទេគឺនាងទៅមុជទឹកមកផ្លែតនៅពេលស៊ូកានាងកំពុងតែមុជទឹកហ្នឹងនាងគឺភ្លេចយកកន្សែងក៏បានប្រាប់ឲ្យយ៉ាម៉ូយកកន្សែងឲ្យនាងបន្តិចធ្វើឲ្យយ៉ាម៉ូពិតជាភ្ញាក់ផ្អើលខ្លាំងមែនតើពេលស៊ូកានាងចេញពីបន្ទប់ទឹកវិញគឺស៊ូកានាងភ្លេចថាយ៉ាម៉ូមិនស្គាល់កន្លែងដាក់កន្សែងនោះទេហើយយ៉ាម៉ូក៏បានសួរត្រង់តាមដងថាឯងគឺជាមនុស្សប្រុសមែនទេស៊ូកាថានឹងហើយគឺស៊ូកានាងស្មានតែនូណាប្រាប់យ៉ាម៉ូហើយក៏សេរឿងមកដល់នូណានេះវិញកំពុងនៅកន្លែងប្រជុំរបស់បិសាចដោយម៉ៃដូរីនាងនិយាយថាបើឯងមិនធ្វើបែបនេះទេរឿងនេះមិនកើតឡើងនោះទេតែហេតុអ្វីនូណាឯងការពារយ៉ាម៉ូម៉េះនូណាតទៅវិញថារឿងខ្ញុំឯងកំចេះដោយណែកូននាងនិយាយថាមិនយូរនោះទេដល់ពេលកំណត់ជើងនឹងសម្លាប់យ៉ាម៉ូរបស់ឯងដោយនូណានាងតទៅវិញថាសារតាហ៊ានប៉ះមនុស្សរបស់ខ្ញុំនឹងខ្ចប់ហើយលើបែបនេះហើយណែកូននាងខឹងមកដៃចំតុកខ្ទេចតែម្ដងដោយនិយាយថាប្រកាសហើយយើងនឹងធ្វើបែបនោះនូណាតទៅវិញបើយើងធ្វើបែបនោះមែនប្រកាសយើងនឹងប៉ះគ្នាហើយណែកូនឈានជើងទៅមុខមួយចំហៀននិយាយ
យាយថាតើឯងហ៊ានធ្វើអ្វីយើងហេតុអ្វីបានជាឯងការពារម្នាក់នោះម្ល៉េះវាមានអ្វីអស្ចារ្យក៏សុការនេះវិញស្វែងខ្លួននាងជាវិសាចមានរឿងច្រើនដែលនាងមិនទាន់ដឹងសូម្បីតែមនុស្សមិនដឹងពីខ្លួនឯងដូចគ្នាសុការនាងនិយាយថាលើថាឈាមរបស់លោកដូចជាឆ្ងាញ់យកមកតទៅវិញថាគាត់មិនដឹងនោះទេយោងតាមនោះណានាងភ្លក់ឈាមរបស់គាត់ហើយសុការនាងក៏បានសំភ្លក់ឈាមរបស់គាត់តើគាត់ឲ្យភ្លក់ដែរឬទេយកមកតទៅវិញថាអត់នោះទេគាត់មិនឲ្យទេហើយសុការនាងសួរថាតើហេតុអ្វីយកមកក៏តទៅវិញថាទុកសម្រាប់នោះណានោះទេមិនប្រហែលមានគេឆាតដល់សុការហើយនោះគឺជាម៉ៃដូរីនឹងឯងបងហាជាមួយនឹងរូបណៃកោវាយបាក់តុកណាយកមកបានសួរសុការថាមានរឿងអីកើតឡើងសុការនាងប្រយមមកថាគ្រាន់តែជាណៃកោខឹងនោះណាហ្នឹងធ្វើយ៉ាមកងើបចេញទៅយ៉ាងលឿនតែសុការមិនឲ្យយ៉ាមកទៅនោះទេដោយប្រាជ្ញាមកថាណៃកោនាងមិនធ្វើបាបនោះណានោះទេព្រោះនាងដឹងចរិតណៃកោច្បាស់ហើយរដឹងលោកគិតថាខ្ញុំយ៉ាងណាយ៉ាមកក៏ប្រាប់ថាក៏មិនដឹងថាសុការនាងគឺជាមនុស្សប្រុសនោះទេតែនាងគួរឲ្យស្រឡាញ់ធ្វើឲ្យសុការនាងអៀនខ្លាំងមែនតើដល់ព្រះបរិយាកានាងនិយាយថាតើលោកព្រមធ្វើកូនចៅរបស់នាងដែរឬទេនាងនឹងផ្ដល់ធម៌ពលឲ្យលោកតែយ៉ាមកគាត់មិនយល់ព្រមនោះទេគឺគាត់មានតែនោះណាម្នាក់គត់ដែលធ្វើឲ្យគាត់ខ្លាចទៅជាបិសាចបាននិយាយបែបនេះហើយលាសុការក៏បានចាក់ចេញបាត់ទៅនៅពេលយ៉ាមករត់ដល់កន្លែងកាត់ហេតុនោះមិនមាននោះណានៅទីនោះទេហើយយ៉ាមកបានសួរពួកគេថានោះណាទៅណាហើយណៃកូននាងបានប្រាប់ថាមិនបាច់តាមរងនោះណាទេនោះណានាងស្អប់គាត់ហើយយ៉ាមកបានតទៅវិញថាបិទមាត់របស់នាងទៅណៃកូននោះណានាងមិនអាចចោលគាត់បានទេនៅពេលចាក់ចេញមកដល់ស្ពានទូចមួយហើយនោះមានប៉ូលីសពីរនាក់ដើរតម្រង់មកសួរគាត់យ៉ាមកមិនឲ្យប៉ូលីសពីរនាក់នោះសួរទេក៏លោតចុះទៅក្រោមហើយរត់ចេញទៅយ៉ាងលឿនតែសេរឿងមកដល់នោះណានេះវិញកំពុងតែដើរហ្នឹងណាហើយរនាងកំពុងតែគិតថាគឺនាងមិនសមយកយ៉ាមកពាក់ព័ន្ធរឿងរបស់នាងនោះទេនាងតែងតែកុហកយ៉ាមកថាគឺពេលយប់សប្បាយធ្វើឲ្យពួកគេមានសេរីភាពក្រៅពីយ៉ាមកនេះនាងគឺនៅផ្ទះលេងតែហ្គេមនោះទេពេលនោះណានាងដើរមកទិញស្រាផឹកបំបត្តិតុកព្រៀបនឹងចុចទៅហើយមានបរិសម្នាក់និយាយថាទិញស្រាមែនទេអូពិតជាល្អខ្លាំងណាស់ហើយនោះណានាងក៏បានមើលទៅគឺប៉ានាងពិតជាឆ្ងល់ខ្លាំងមែនតើហេតុអ្វីបានជាយ៉ាមកមកធ្វើអ្វីនៅទីនេះហើយយ៉ាមកក៏ចង់សួរថារឿងណៃកូហ្នឹងណាហើយនោះណានាងបានបញ្ឈប់ថាមិនបាច់និយាយនោះទេឆាប់បំភ្លេចវាទៅហើយរឿងយើងទាំងពីរនោះគ្រាន់តែជារឿងអតីតកាលនោះទេហើយយ៉ាមកក៏បានប្រាប់ថាទោះគ្រាន់តែជារឿងអតីតកាលមែនតែវាមានអារម្មណ៍ល្អខ្លាំងណាស់ចំពោះនាងបើមិនបានជួបនាងទេនោះគាត់នឹងខ្លាចជាមនុស្សឯកាហើយយ៉ាមកបានសួរទៅនោះណាថាចុះអ្នកវិញនោះណាបានប្រាប់ថាគឺនាងសប្បាយណាស់នាងតែងតែបំភ្លេចរាល់ការធុញទ្រាន់របស់នាងហើយរូបនាងមិនមែនជាមនុស្សកុហកនោះទេឲ្យនាងសុំទោសតែពេលនេះនាងគ្រាន់តែចង់ការពារលោកប៉ុណ្ណោះយ៉ាមកប្រាប់ទៅវិញថាមិនអីនោះទេគឺគាត់អាចរកចំណុចខ្វះខាតរបស់គាត់បានហើយពេលនេះគាត់ប្រាប់ថាគាត់លងស្នេហ៍នាងហើយអូខេណាហេសាច់រឿងយើងមានតែប៉ុណ្ណាពីខ្ញុំបាទ CA Anime សូមជម្រាបលាអ្នកទាំងគ្នាបាយបាយ